Thank you.
ការទាំងអស់ដែលនៅក្នុងមហារោងចាំមូលទៅតាមមេត្តាញាក់មានដើម្បីមកត្រង់ត្រាប់ត្រាប់នៅសកលណាមជ្ឈមសម្រាប់នៅកថាទេសនាដើម្បីយកអានចង់ក្រាបបងអូបើខាងក្នុងទូលីឱកាសនេះខ្ញុំប្រកាសថាខ្ញុំបាទជួបមកឲ្យលោកឧបាសកបតីសបញ្ចាំទៀនប្រធានតាមផងនឹងជួបមកឲ្យលោកតាគណៈអធិបតីលោកតាចាងនៅក្នុងទូលីឱកាសនេះដែរក៏ក្រុមធ្វើនៅក្រុមការកថាតាមបៃប្រពៃសម្បងដល់ប្រជាណាជាអង្គកម្មកថាតាមបៃបានបានចាំឲ្យទីបានហើយតម្លៃរបស់នៅក្នុងទូលីឱកាសនេះសមាជិកទាំងប្រាំកម្លាំងគ្រប់ប្រភេទទាំងរហូតទាំងសុខភាពសម្បត្តិកោចក្រពិខានប្រជាឫចោគូណាដែលស្គាល់ចំណាយសម្រាប់ប្រអាដោយចាយដោយវិជាដោយចិត្តគឺនៅឈ្មោះថាជឿនឡើងល្អគឺទូនឹងខ្លាំងល្អគឺទីនៃអរន្តរៈល្អជាឋានៈល្អជាយមល្អព្រមតែបកលបានបូជាហើយដល់ប្រាណចារិយបកលទាំងឡាយក៏ឈ្មោះថាជឿនឡើងល្អនៅក្នុងពេលនេះឱកាសនេះនៅថ្ងៃមន្តរណសន្តរកថាខ្ញុំប្រកាសណាប្រកបរបស់លំអោកាយមហកាខ្ញុំគួរប្រកាសព្រះរងកម្មនីសមាចំពុតព្រះអង្គចូលបរិធានទាំងហើយនោះនឹងកូនធ្វើនៅការគោរពចំពោះព្រះធម៌ព្រះបាលីពុទ្ធវងព្រះសង្ឃខាងសកលធ្វើនៅសក្តិវិរៈចំពោះព្រះអង្គយុវនតកាជាចាប់ពីប្រាំពីទីចការៈខាងតែបព្វត្រការណាដែលជាអង្គធម្មកតាជាចាប់ពីប្រាំពីទីចការៈនៅក្នុងទូលីអាកាសនេះបានដែលបានប្រកាសទៅយ៉ាងអឡារិកប្រកាសប្រកាសក្នុងពេលនេះមានមកចាំជួនប្រធានប្រាំងមានឈ្មោះដល់ខាងក្រោមមួយអុកលោកាបាសកុលធំក្រោមចាប់បាត់នៅក្រៅលោកហេតមុនអ្នកក្រៃធំយ៉ាងក្រោមចាប់បាត់លោកធំថែអ្នកក្រៃវាកំហុនក្រោមចាប់បាត់លោកធំជាអ្នកក្រៃអ៊ីចាប់មុតក្រោមចាប់បាត់លោកធំណាអ្នកក្រៃរុះខាងរងក្រោមចាប់បាត់លោកធំសកលមានធម្មរងមានឈ្មោះជាអាចារ្យនឹងជាអ្នកដើមនៅកម្មវិធីបានព្រះបានរាយដើម្បីអធិស្ឋានតាមមហាបុរាណដល់ស្បរបស់អ្នកមកាយគ្រប់យ៉ាងតាមទទួលសារណៈព្រះតាពីថ្ងៃក្រោយទី22ខែធ្នូឆ្នាំ2023ក្រៅនឹងក្រៅនឹងថ្ងៃបកររោថ្ងៃលុចក្រាច់ឆ្នាំរងឆ្នាំបច្ចុប្បន្នមានយុគដៃក្នុងដៃលើទៀតចាប់តាំងពីពេលដែលសរហោមមកដល់ពេលនេះសម្រាប់គួរមរៃថ្ងៃហើយដោយថាបាននៅទីជាបានសម្រាប់គួរមរៃថ្ងៃនឹងបានពុតជាវិកាយព្រះប្រាំប្រអងនិងបងចម្រើនព្រះគឿនជ
ជូនដល់លោកឪពុកគាត់ថាដែលលោកឪពុកនៅរស់រានមានជីវិតស្បថ្ងៃនេះមានប្រជាជនយុគ92ឆ្នាំជាងចូល93ឆ្នាំក្នុងឆ្នាំ3ខែមកហើយហើយបានជាជាងជាបងឡងនៅសម្បត្តិវិរិយដែលលោកណាត់មិននិងអរិយភូចង់ប្រាំចាក់បាត់បានដល់ខាងឡៅនៅក្នុងបរិវេណវត្តមនុស្សដៅសរការព្រះជប់ព្រះអង្គចូលឡងសូមអនុមោទនាសូមអនុមោទនាសូមអនុមោទនាបងតាមរៃសូមអនុមោទនាចាប់ដើមពីនិញអែងត្រង់សំដែងធូតេងស្នាមធ្វើពុតព្រឹត្តស្យាអង្វសាតែសັບប្រាំពុំថយពុំបន់ធូរយោជយូអង្វែងឆ្នាំសំរាច់សញ្ញាកម្មដល់សពសត្វទាំងភពត្រៃហេតុនោះឥឡូវនេះយើងខ្ញុំនេះតោក្រៃបបិទព្រាំងគុណថ្លៃសូមនិងមុនប្រងទេស្មាអង្គគ្រូពងបរិស័ទ
ដែលជាប់ខាត់ដោយមោហាហើយកើតមានបញ្ញាប្រកបនេះទីនេះញោសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាធម្មាធោគឺពោទាំងឡាយ៤ប្រការយុវណ្ណោសុខังពលំពុទ្ធពោទាំងឡាយ៤ប្រការនេះវត្ថន្តោចូលចម្រុងចម្រើនកើតកើនដល់ប្រដីជប្រគុណព្រះគ្រូអនុគុណព្រះគ្រូចៅអធិការព្រះធារានុធិរៈគ្រប់ព្រះអង្គទាំងអស់ដែលមានប្រវត្តិមានគង់នៅក្នុងបរិវេណវត្តមនីកែវសូរការហៅវត្តកណ្ដាច់ដែលស្ថិតនៅក្នុងភូមិកណ្ដាច់ភូមិចុងអំពិលស្រុកកញ្ជ្រៀចខេត្តព្រៃវែងគ្រប់ព្រះអង្គក៏ដូចជាចម្រុងចម្រើនកើតកើនដល់អស់លោកជាទាននិស្រាធិបតីពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ដែលបានអញ្ជើញញំពីទីចិត្តទីឆ្ងាយចូលរួមនៅក្នុងកម្មវិធីបុណ្យខួបគម្រប100ថ្ងៃសពឧបាសិកាសិនយ័ននិងបុណ្យឆ្លងចេតិយខ្លោងទ្វាររបងវត្តពុទ្ធាភិសេកបុណ្យចម្រើនបជន្នមាយុប្រົບជូនចំពោះឧបាសកគល់ផឹមកម្មវិធីបុណ្យដែលរៀបចំឡើងដោយសទ្ធាដ៏ផលផុសដោះឡើងអំពីប្រសាទោមនោសញ្ចេតនារបស់លោកអ្នកដែលជាទាននិសារាធិបតីបានប្រព្រឹត្តធ្វើនៅកម្មវិធីបុណ្យនេះនៅក្នុងថ្ងៃសុក10រោចខែផលគុណឆ្នាំរងចតវាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី5ខែមេសាឆ្នាំ2013ជាកម្មវិធីដែលពុទ្ធបរិស័ទរៀបចំប្រពធ្វើនៅក្នុងថ្ងៃទី1ហើយកម្មវិធីដែលរៀបចំឡើងនៅក្នុងថ្ងៃនេះសទ្ធាជ្រះថ្លារបស់លោកអ្នកជាទាននិស្រាធិបតីទាំងអស់គ្នាមានឧបាសកគល់ផឹមព្រមទាំងកូននិងចៅលោកង៉ែតបំនិងអ្នកស្រីភឹមយងអតោភឹមយងព្រមទាំងបុត្រលោកភឹមផែលនិងអ្នកស្រីវ៉ាកំហ៊ុនព្រមទាំងបុត្រលោកភឹមភៀចនិងអ្នកស្រីអ៊ីសុកមុតព្រមទាំងបុត្រលោកភឹមណាងនិងអ្នកស្រីរស់ឆៃរងព្រមទាំងបុត្រលោកភឹមសុផលនាងភឹមយ័នលោកភីរស់ព្រមទាំងបុត្រនិងចៅលោកសោចន្ទរីនិងអ្នកស្រីរស់ស្រៀងព្រមទាំងបុត្រទាំងអស់នេះសត្វសង្ឃទៅជាទាននិស្រាធិបតី
បានរៀបចំចាត់ចែងប្រពៃធ្វើនៃកម្មវិធីបុណ្យនេះឡើងឥឡូវក្នុងពេលនេះកម្មវិធីចូលដល់ពេលវេលាអរាធនាធម្មកថាពីព្រះអង្គសម្ដែងនៅពធទេសនាជាកិច្ចធម្មទានខណៈពេលវេលានេះខ្ញុំព្រះករុណាអាត្មាទាំងពីរអង្គមុននឹងទទួលជាអ្នកសម្ដែងនៅពធទេសនាជាកិច្ចធម្មទានអភ័យតោះអំពីសំណាក់ព្រះគ្រូអនុគុណព្រះគ្រូចៅអធិការព្រះធេរានុធេរៈគ្រប់ប្រងទាំងអស់ក៏ដូចជាពុទ្ធបរិស័ទដែលជាទាននិស្សរាធិបតីអស់លោកអ្នកសប្បុរសទាំងអស់ដែលបានអញ្ជើញមកចូលរួមត្រង់ត្រាប់ស្ដាប់នៅព្រះសធម្មវិសេសទេសនានៅក្នុងវរោកាសនេះផងដែរបើសិនជាខ្ញុំព្រះករុណាអាត្មាទាំងពីរអង្គសម្ដែងទៅហើយជួនជាបើមានលោះលោះខ្វះខាតមិនប្រកាសនៅក្នុងបទបាទអក្សរចិញ្ចិញភាសាបាលីសេចក្តីប្រែកែសម្រាយអធិប្បាយត្រង់ណាមួយខុសកោះដោយអចេតនាឬក៏ពំសំទៅតាមទឹកចិត្តទឹកបតីវិស័យចិត្តផ្លើមរបស់បដិជប្រគុណក៏ដូចជាញាតញោមពុទ្ធបរិស័ទទាំងអស់មេត្តាខន្តីអភ័យអត់ទោសដល់រូបខ្ញុំព្រះករុណាអាត្មាភាពទាំងពីរអង្គនេះផងដើម្បីនឹងបានឱកាសថ្លាថ្លែងសម្ដែងនៅព្រះសធម្មវិសេសទេសនាប្រកេននឹងចែកជូនបានជាទីសំដាប់នៅក្នុងកម្មវិធីបុណ្យនេះសូមចម្រើនពរជូនពរប្រកេនពរនិមោតាសៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធសៈនិមោតាសៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធសៈនិមោតាសៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធសៈនិមត្តរតនតយៈសៈមុននឹងសម្ដែងប្រធោទេសនាខ្ញុំព្រះករុណាទាំងពីរអង្គសូមលើកកំបាំងអញ្ជលីឡើងប្រណម្យនឹករលឹកពោរៀបរាប់សរសើរគុណព្រះភគវន្តមនីរហន្តសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌នឹងព្រះអរិយសង្ឃវន្តាមិពុទ្ធិហង្គុណសាករន្តំខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គមាននៅប្រគុណបីដូចជាសាគរវន្តាមិធម្មង សុគតេន វត្តាំង នមស្ការថ្វាយបង្គំចំពោះព្រះធម៌ដែលព្រះសគតជាសាស្តាចារ្យលើអស់ទេវតានិងមនុស្សទាំងឡាយព្រះអង្គទ្រង់ប្រកាសសម្ដែងទុកហើយដោយប្រប័យវន្តាមិសង្ឃំមុនិរាជបតាំងសូមនមស្ការថ្វាយបង្គំចំពោះព្រះសង្ឃសាវកដែលជាបុត្ររបស់ស្ដេចនៃអ្នកប្រាជ្ញដោយសេចក្តីគោរពជ្រះថ្លានមស្ការថ្វាយបង្គំព្រះគ្រូអនុគុណព្រះគ្រូចៅអធិការព្រះធេរានុធេរៈគ្រប់ព្រះអង្គទាំងអស់ដែលមានប្រវត្តិមាននៅក្នុងកម្មវិធីបុណ្យនេះផងដែរអិតោបរង្គធម្មទេសនាំងទេសេសាមិយដតីអំពីបទនមស្ការបណាមគាថាដោយសេចក្តីសង្ខេបបែបខ្លីប៉ុណ្ណេះទៅតម្រូវឲ្យខ្ញុំព្រះករុណាអាត្មាទាំងពីរអង្គរៀបចំចាត់ចែងដើរតួសម្ដែងពធទេសនានៅក្នុងកម្មវិធីបុណ្យនៅក្នុងពេលល្ងាចនេះផងដែរអញ្ចឹងធម្មតាញាតិញោមក៏តែងតែធ្លាប់ស្ដាប់ធម្មកថាសម្ដែងពធទេសនាក្រេពី
ឥឡូវក្រេពីក្នុងទីនេះញាតិញោមធម្មកថាមួយមកពីបាត់ដំបងធម្មកថាមួយទៀតមុនមកពីភ្នំពេញមកជួបគ្នានៅស្រុកកំជ្រៀចខេត្តព្រៃវែងក្នុងថ្ងៃនេះអញ្ចឹងខ្ញុំប្រកាសករណីមកពីបាត់ដំបងសន្និមត់តាំងនាមខ្លួនឯងថាជាមហាថែបកេនតំណែងតែងតាំងព្រះដែជាប្រគុណនិមន្តមកអំពីវត្តបទុមភ្នំពេញទួលនេតិជាអនុធេរៈឆ្លើយនៅបញ្ហាកម្មផ្សេងៗរៀបចំចាត់ចែងជាតំណែងតែងតាំងមកប្រពន្ធនេះដល់ថ្មីស្រឡាងបកេនព្រះដែជាប្រគុណហើយសំណួរចាប់ផ្ដើមសួរថាបដិជាប្រគុណទទួលព្រមដែរឬទេតំណែងតែងតាំងដែលខ្ញុំព្រះករុណាបានរៀបចំតំណែងឲ្យជាអនុថែជាអ្នកដោះស្រាយនៅបញ្ហាកម្មដែលខ្ញុំព្រះករុណាបណ្ដឹងសាកសួរទៅលោកម្ចាស់ហើយក្នុងឱកាសនេះខ្ញុំព្រះករុណានឹងសួរប្រគុណម្ចាស់ព្រមឬក៏មិនព្រមមិនព្រមក៏ត្រូវតែឆ្លើយដែរថ្ងៃហ្នឹងមិនទទួលក៏ត្រូវតែទទួលដែរត្បិតអីឡើងដល់លើក្រៃហើយចង់បកកែក៏បកកែមិនរួចដែរបើអញ្ចឹងដឹងតែព្រមជាការស្រេចហើយមកទៅក៏ប៉ុន្តែកេះលោថាលោកមិនព្រមបកកែអីយ៉ាងម៉េចចាំមើលបន្តិចសិនសាកសួរទឹកចិត្តសិនណាក៏ប៉ុន្តែបើមិនសួរទឹកចិត្តទេគេលោកគេប្រកែកគេប្រកាន់អីគេចង់បានដំណែងថ្មីអីផ្សេងពីនឹងទៀតក៏មិនដឹងដែរបើអញ្ចឹងសាកសួរមើលបន្តិចមើលតើដំណែងតែងតាំងដែលប្រកេនទៅនឹងព្រមទទួលឬក៏អត់សូមរតនានិមន្តឆ្លើយគួយយូផ្លិចកាហែមតាសវច្ចនាងហង្សតវាបានលឺហើយសូសៀងស្នៀងពវាចាថ្លាថ្លែងចាត់ចែងជាតំណែងក្នុងការសំដែងពធទេសនាសួរថាអាត្មានឹងព្រមមិនមិនព្រមបើមិនព្រមទេអានឹងព្រមគិតអាម៉េចខ្ញុំកណាព្រមឆ្លើយប៉ុន្តែធម្មជាតិចំណេះចេះចាំនឹងវាមិនសមនឹងទទួលឆ្លើយសោះអញ្ចឹងទេមុននឹងទទួលយល់ព្រមថាឆ្លើយមិនឆ្លើយនោះសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គដែលគង់កំឡុងក្នុងទីនេះក្រោមអធិបតីភិប្រដីជាប្រគុណព្រះអនុគុណស្រុកពជ្រាចព្រះអនុគុណស្រុកអូរៀងឪបចៅអធិការវត្តមនីកែវសូរកានថេរានុថេរៈនវៈភិក្ខុសាមណេរគ្រប់ព្រះអង្គទាំងអស់សូមចម្រើនពរដល់អាញាធរដែនដីទាំងមើលឃើញទាំងមើលមិនឃើញមានអរុកអរិយអ្នកតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាបរិពតគិរីទីកន្លែងនេះចម្រើនពរដល់អាញាធរដែនដីមើលឃើញទាំងឡាយមេភូមិមេឃុំមេស្រុកសន្តិសុខកងឆ្លងប៉ូលីសកញ្ញាយោធាលោកគ្រូអ្នកគ្រូនាយកសាលានាយិកាកវីបណ្ឌិតអត្ថកោវិតនិស្សិតបញ្ញវន្តគ្រប់ជាន់គ្រប់ឋានៈ
តាំងពីថ្នាក់ទាបរៀងរៀបរហូតទៅដល់ថ្នាក់ខ្ពស់អាចឧត្តមអ្នកអង្គញាណលោកជំទាវលោកស្រីមន្ត្រីរាជការសាលាកងសីស្ថានកងសុលឈ្មួញកងខ្សែតកែកងស៊ីស្មេស្មៀនប្រធានមន្ត្រីនយោជិកនយោជុនលក់ចេញអ្នកតេញចូលអ្នកប្រមូលប្រស៊ីតាជីដូនជីយុវនារីយុវជនអ្នកនិពន្ធអ្នកកសែតទាំងអស់ត្បិតមកក្នុងទីនេះនឹងមកទាំងផិតមកទាំងភ័យមកទាំងប្រថុយមិនដឹងថាអាចសំដែងទៅកើតទេមិនកើតទេព្រោះចំណេះចេះចាំនឹងវាតិចវាទួចស្ដួចស្ដាងប៉ើងរាងប៉ៃរៃវាសាខ្ចីវ័យក្មេងសំលេងមិនល្អធំមិនល្អិតគ្រាន់តែចិត្តទៅវាមិនដែងឲ្យឃ្លៀងឃ្លាតចាកពុទ្ធដីកាចេតនាចង់ថ្លាចង់ថ្លែងចង់សំដែងត្រង់នោះជួននៅវាត្រូវតែខាងប្រុសវាទាស់ខុសខាងស្រីផ្គប់ខាងយាយទៅវាខុសខាងតាផ្គប់ខាងអាចារ្យខុសដូនជីអែបទៅខាងនារីទៅក្រែងវាខុសខាងយុវជនផ្គប់ខាងអ្នកនិពន្ធទៅក្រែងវាខុសខាងអ្នកកសែតហេតុដូច្នេះចេះតែខ្លាចេះតែខ្លែងចេះតែរ៉ាឯងចេះតែខ្លាចជាបច្ចិពកប្រឡោកទើបលូតលាស់ដោះដាលកើតកាលថ្មីទេញោមក្មេងវ័យក្លីសិក្ដីខ្ចីបញ្ញាបើយើងគិតពីបន្លែពីបកាពីអាហារនំចំណីរបស់នៅក្នុងដែនដីនេះព្រៃខ្លាតងឡងបើជាបក់ហិចកដាច់ចុង7ពៀនីភ័យស្វាយសបោសបាយដោយចំណីអាហារហូបចុកមិនខ្វះមិនកលាស់សិតតែរបស់ធម្មជាតិគ្មានជាតិគីមីទេហូបមហូបសិតតែឆ្ងាញ់ដល់ថ្ងៃនេះប្រទះមហូបមកពីភ្នំពេញសឡងមជូរតកួនបឹងទំពុនមិនដឹងថាហូបកើតទេមិនកើតឧបមាថាបើយើងធ្លាប់នៅស្រុកនេះសបោធម្មកថាទេសនាសំលេងពីរោះស្រួយស្រាប់សັບភាសាមានទេពកោសលបញ្ញុលសេចក្តីនៃពធពីរោះក្បោះក្បាយហើយស្រាប់តែប្រទេសអាត្មាមកពីនោះមកញូមួយឲ្យតែបាននៅរឿងធំដុំតិចមិនបានវាបានចំមជូរតកួនបឹងពុននឹងថាលៀបកើតឯមិនកើតទេអញ្ចឹងហើយពុទ្ធបរិស័ទទាំងឡាយអាត្មានឹងសូមសំណងពរញោមញាតិម្ចាស់ចំភៅគេជួលយកមកស្លោម្ចាស់បុណ្យនឹងអ្នកកំងថាកកោកកោមជូរហូចគេស្លោទៅតាមតែគេកំងហ្នឹងឯងដល់អាត្មាមកសំដែងធរនេះមិនដឹងសំដែងធរអីបើយាយខ្លះចូលចិត្តមជូរយើងខំសំដែងកកោទៅវាមិនត្រូវហើយបើយាយខ្លះចូលចិត្តកកោយើងសំដែងឆាទៅក៏មិនត្រូវហើយយាយខ្លះចូលចិត្តអីណាខេនស៊ូគីស៊ុបម៉ាស្ទ័រស៊ូគីស៊ុបភីហ្សាហៀកឹងប៊ីស្តឹកអីចឹងទៅឲ្យដាក់ទៅមិនត្រូវទៅបើអញ្ចឹងទេញោមឲ្យឆ្ងាញ់ក៏ដោយមិនឆ្ងាញ់ក៏ដោយគឺថាម្ចាស់បុណ្យតើទៅក្បែរធ្វើមុខឲ្យដូចទៅកំពុងឆ្ងាញ់អញ្ចឹងទៅគាត់សប្បាយដែរស្ដាប់យល់ក៏ដោយមិនយល់ក៏ដោយធ្វើមុខដូចទៅកំពុងយល់អញ្ចឹងទៅណាបរោះក៏ដោយមិនបរោះក៏ដោយធ្វើមុខដូចទៅកំពុងបរោះហើយចឹងទៅស្ដាប់បានក៏ដោយមិនបានក៏ដោយធ្វើមុខដូចទៅកំពុងតែស្ដាប់បានអាត្មានឹងមានកម្លាំងចេះតែប៉ាច់អញ្ចឹងទៅដែរហើយទៅស្ដាប់មិនបានហើយធ្វើមុខជូអែមធរនឹងជូអែមដែរហើយងាករីបែរមករកប្រគ្រូស្អីចេះប្រគ្រូវត្តមឹមក៏ហឹងដូចតោ
សបោទឹកណាស់ឲ្យតឡើងក្រែមកស្រាក់ស្រាក់រួចធ្វើដំណើរឆ្លងកាត់មិនចេះចិត្តតាំងអភិបត្តិដបងឆ្លងពោស័តកាត់កំប៉ុងឆ្នាំងលបីថាជើងខ្លាំងមកដល់ព្រៃវែងមិនដឹងថាកន្លែងខ្ញុំកណារទេនេះដែនដីនឹងខ្ញុំកណារមានដៃគូល្អល្អណាស់ប៉ុន្តែមិនដឹងអាម៉េចបាត់តំណែងអស់ទៅព្រះគ្រូអង្គប្រជុំអូកដោលហើយនឹងមិនដឹងទៅទីណាឯងតែធ្លាប់មកកន្លែងនេះញយញយដែរកាលមុននឹកឃើញព្រះគ្រូអង្គប្រជុំមែនហ្នឹងណាហើយមានបឋមកថាទេសនាលបីលបីដូចជាព្រះអនុគុណស្រុកអូរៀងអូវព្រះគ្រូថ្មដាទួលសភីអីចឹងណាសិតតាគណៈព្រីងគណៈអីចឹងមកច្រើនស្រាប់តែថ្ងៃនេះមកប្រទះព្រះគ្រូមាត់ខ្ញាច់ខ្ញាច់គេហៅថាព្រះគ្រូវត្តមឹមកហឹមដោយតោសុំអភ័យទោសក៏លោកមានតាណាកម្មនេះកុំធ្វើកណាហើមពោះអីទទួលសួរចោះបើកឲ្យសួរមសរីកលែងចេះក៏ឆ្លើយកលែងមិនចេះក៏ឆ្លើយដែរសូមនិមន្តជ្រាបសាធុក្រនបើមកដល់ស្រុកដល់ភូមិគេទឹកដីរបស់គេណាថ្ងៃហ្នឹងញោមអាត្មាមកពិបត្តិដំបងសូវខ្លាំងប្រមាណនេះមុំមុំនេះក៏ប៉ុន្តែស្ដាប់មើលអនុថែទៅមិនធម្មតាខ្លាំងផុនគេមែនចេញមករោហោដូចទឹកមិនដឹងថាបានពាកមកពីណាស្គាល់អស់ទឹកដីស្រុកភូមិនេះគ្មានសល់ឥឡូវក្នុងពេលនេះទទួលព្រមយកតំណែងជាអនុថែហើយប៉ុន្តែចេះក៏ឆ្លើយមិនចេះក៏ឆ្លើយយេចម្លែកមែនញាតញោមចម្លែកត្រង់អាថាចេះដឹងអាឆ្លើយនេះវាអត់ចម្លែកទេវាចម្លែកអាត្រង់អត់ចេះក៏ឆ្លើយដែរនេះមិនដឹងថាបានស្អីមកពីណាយកមកឆ្លើយឥឡូវចង់ដឹងបន្តិចមកបានស្អីយកមកឆ្លើយបើអត់ចេះអញ្ចឹងអនុថែសូមវិសេចនីគាត់ណប៉ុណ្ណឹងក៏ឆ្ងល់ដែរខ្ញុំកណ្ណាមិនមែនអតិទេពមានចំណេះចេះចំណាំចាំយ៉ាងជំនាញមកសំដែងជូនយាយតាបានដូចប្រពុតនោះទេក៏ប៉ុន្តែគ្រាន់តែថាឲ្យចេះឡើងលើក្រែទៅហើយទោះបីភ័យស្ពឹកមុខស្ពឹកមាត់ឯចេះអត្រមកំឡាចិត្តកំឲ្យញោមញោមដឹងថាភ័យអញ្ចឹងណាចេះតែនិយាយឲ្យគេថាលោយទៅកំឲ្យគេថាឯងអន់តាមបិទកំពងអន់នឹងអង្គុយស្ពឹកមុខស្ពឹកមាត់ខ្ញុំកណាមិនមែនជាគ្រូបង្ហាត់បង្រៀនព្រានប្រដៅញាតញោមឬក៏មានចំណេះចេះគ្រប់គ្រាន់នោះទេក៏ប៉ុន្តែថាគ្រាន់តែសិក្សារៀនសូត្រឃើញតណេះឃើញតណោះទៅក៏យកមកនិទានបន្តទេអញ្ចឹងអ្នកបង្រៀនប្រពុតឯណោះទេបើប្រគុណម្ចាស់សួរមកចំកន្លែងចេះខ្ញុំកណាក៏ឆ្លើយទៅចម្លើយនោះបើសិនជាវាលើសមេតាកាត់ច្រាប់ចេញឲ្យផងអាចបើសិនជាចម្លើយនោះវានៅខ្វះនៅចន្លោះជួយលៃជួយលោកជួយសោកជួយសៀតបំពេញឲ្យកំពុងញាត់ឯណែនមិនបាច់កវាសគៀសមាត់ឲ្យស្មើអីទេហើយបើសិនជាខ្ញុំកណាឆ្លើយទៅខុសមេតាជួយកែចាប់បង្វែរកែតម្រូវឲ្យចំតាមផ្លូវឲ្យវាត្រូវតាមប្លង់ឲ្យវាត្រង់តាមធម៌កំពីដេកាសាសនាក្បួនច្បាប់ឡើងវិញហើយបើខ្ញុំកណាចេះសពេចសពិលចេះមិនច្បាស់ទេអានឹងក៏ឆ្លើយដែរឬក៏មិនចេះទេនឹងក៏ឆ្លើយដែរ
ឆ្លោយដោយខ្លៃថាអត់ចេះទេសូមវេប្រគិនប្រគុណម្ចាស់វិញទាំងអស់ហើយបើខ្ញុំកណាមានចងល់សូមសួរវិញហើយបើឲ្យខ្ញុំកណាសួរបានព្រមសំដែងជាមួយបើមិនឲ្យខ្ញុំកណាសួរវិញទេតាន់នៅភ្លឺនិមន្តទៅបាត់ដបងវិញភ្លៀមក៏អីដែរសូមជ្រាបតលយុវៈបានទៅវិញគេថាស្អែកប៉ុន្តែហើយញាតញោមឥឡូវសំខាន់បំផុតចំក្រោយអនុថែលោកបច្ចៈប្រាប់ថាបើទទួលព្រមតាមសំណុំពររបស់លោកនឹងអាលបានសម្ដែងទាំងអស់គ្នាឥឡូវព្រមមកគ្រាសិនណាញោមសាក់លបងមើលប្រថុយប្រឋានព្រះអនុថែផ្លប់សំដែងមកយូរណាស់ហើយជាមួយអនុថែដតៃមិនដែលមានសំណួរសួរមកវិញទេហើយដល់មកជួបអនុថែភ្នំពេញនេះមានសំណួរមកវិញល្អតក៏ប៉ុន្តែយ៉ាងណាយ៉ាងណីចាំមើញាតញោមនឹងថាស្លាប់ទឹកទីប្រមាណឯសាឡាងមើលសិនថ្ងៃហ្នឹងមកជួបគ្នាណាញាតញោមឥឡូវខ្ញុំកណាហ្នឹងចាប់ផ្ដើមសំណួរចេញទៅហើយសំណួរហ្នឹងធ្លាប់ឮចាស់ចាស់ក៏តែងតែពោលឡើងថាម៉េចរបស់អវ័យឮចាស់ចាស់ក៏តែងតែនិយាយហោហែមកឥឡូវយកមកសួរអនុថែណារបស់អវ័យដែលតូចអោបមិនជុំធំមើលមិនឃើញអនុថែសោមវិសជ្ជនីវាមិនដែលមានតូចអោបមិនជុំធំមើលមិនឃើញអុយតូចប្រពន្ធណាបានអោបមិនជុំនោះមើលមើលសាក់យកមកកណានឯអោបមើលតូចប្រពន្ធណាសូមនិមន្តយកមកមើលតូចប្រពន្ធណាញោមភ្នំតូចភ្នំតូចអោបមិនជុំឯណាញោមមើលខ្ញុំកណាចង់ដឹងឲ្យតូចនៅក្នុងទីនេះឲ្យអនុថែឲ្យយកមកបង្ហាញលោកទៀតបានស្អីបង្ហាញញោមតូចអោបជុំហ្នឹងណាណាមើញោមអ្វីទៅតូចអោបមិនជុំមកបានស្អីបង្ហាញលោកមួយញាតញោមមានអ្វីបង្ហាញសម្រាប់ប្រកេនលោកអោប្រៃលោកចាំឃើញឯងបណ្ណាទៅដែលអោបជុំមកឥឡូវខ្ញុំកណាអត់ដឹងថាស្អីទេតោះលសួរចាស់ចាស់មកព្រោះចាស់ចាស់ខ្ញុំក៏ដាលឺអញ្ចឹងថាសួរតាមចាស់ចាស់ដែរតូចអោមិនជុំខ្មោចខ្មោចត្រូវអត់ខុសព្រាយត្រូវអត់ខុសអីប៉ណ្ណាក៏អោមិនជុំយកមកអោសាកមើលតែតូចឯងអោមិនជុំអញ្ចឹងមានតែប្រគុណម្ចាស់បាត់ហើបមិញហ្នឹងតូចអោបមិនជុំគឺភ្នំអូយធំមើលមិនឃើញហ្នឹងគឺភ្នំដែរតូចអោបមិនជុំគឺភ្នំតូចពេលយើងពេលយើងធ្វើដំណើរទៅប៉ោយប៉ែតចេញពីថ្មគូលបន្តិចទៅឆ្លងកាត់មង្គលបរិយសរិយសោភ័ណ្ឌយើងឃើញភ្នំមកគូអាមួយគេហៅភ្នំធំអាមួយគេហៅភ្នំតូចហើយបើយើងទៅខាងតនីទូកមាសចុះទៅភ្នំតតុងគេហៅភ្នំមួយនោះគេហៅភ្នំតូចដែរហើយបើយើងទៅខាងអដងកំពង់ស្ពឺទៅខាងលិចថ្មាតពងនោះគេហៅភ្នំតូចដែរប៉ណ្ណទៅអោបមើលទៅបើជុំលូនទៅជី
វាតូចមែនប៉ុន្តែអោបមិនជុំទេហើយចុះតែថាធំមើលមិនឃើញក៏ភ្នំដែរភ្នំព្រះសម្ាយលឺអូយគុណម៉ែគុណឪធំជាងភ្នំព្រះសម្ាយទៀតនឹងសម្ាយនៅឯណាទេមើលមិនឃើញទេអញ្ចឹងចម្លើយខ្ញុំកណាថាភ្នំសូមជ្រាបសាធុតូចអោបមិនជុំធំមើលមិនឃើញភ្នំហ្នឹងញោមត្រូវត្រូវញោមតាមអាត្មាដូចជាមិនតាន់ថាត្រូវទេដឹងមកទៅតូចអោបមិនជុំធំមើលមិនឃើញភ្នំតូចភ្នំធំនឹងពិតមែនញាតញោមភ្នំតូចមានច្រើនហ៎តើរត់ភ្នំនឹងដានទៀតនៅខេត្តនេះមានភ្នំតូចខេត្តនោះមានភ្នំតូចហើយឥឡូវសំណួរចាប់ដើមចេញទៅទៀតហើយចុះអ្វីទៅនៅចិត្តដែលមើលមិនឃើញអនុថែសោមវិសជ្ជនីចិត្តមើលមិនឃើញចិត្តមើលមិនឃើញបលឹងខ្មោចបន្ទុកឲ្យស្តៀងពុំមាន់ដៀងពុំមាន់សោមចិត្តមើលមិនឃើញតបកភ្នែកបោកភ្នែកញោមចិត្តមើលមិនឃើញតបកភ្នែកចិត្តត្រូវអ្ហាចិត្តត្រូវអ្ហាបន្តិចទៀតរោមភ្នែកចិត្តត្រូវអ្ហាប្រស្រីភ្នែកចំមាច់អាកលែងដែលខុសបន្តិចទៀតចិត្តពេកមើលមិនឃើញស្អីទៅណាអូចិត្តឯចិត្តដល់ឋានៈមើលមិនឃើញកែវភ្នែកអត់ត្រូវទេបើអញ្ចឹងល្អណាស់ខ្ញុំកណាក៏មិនដឹងដែរឲ្យឆ្លើយថាម៉េចបើឆ្លើយមិនដឹងអញ្ចឹងគេថាតូចអោបមិនជុំធំមើលមិនឃើញនៅក្នុងទីនេះមានសេចក្តីឧបមាប្រៀបធៀបមួយដែលជាហេតុនាំឲ្យយើងរំលឹកនឹកដល់ពាក្យថាភ្នំព្រះសម្ាយភ្នំព្រះសម្ាយយើងធ្លាប់ឮលោកអាចារ្យមានប្រសាសន៍ថាទៅដកភ្នំព្រះសម្ាយធ្វើជាដងបកាយកទឹកមហាសមុទ្រធ្វើជាទឹកបិចសរសេរចានៅលើផែនដីលៃធ្វើជាកដាស់រៀបរាប់ពីគុណមេត្តាបីតារិចទាំងភ្នំមកលំទាំងបិចខ្ទេចខ្ទីទាំងផែនដីអស់ក៏នៅតែមិនអស់គុណមេត្តាបិតាដែរបើអញ្ចឹងរបស់ដែលហៅថាគុណមេត្តាបិតានឹងវាធំលើភ្នំនឹងទៅទៀតទោះបីយើងថាគុណតូចគុណធំគុណតិចគុណទួយក៏យើងឱបមិនជុំក៏ប៉ុន្តែដល់តែគុណវាធំពេកទៅកូនចៅគេមើលមិនសូវឃើញចូលឆ្នាំភ្ជុំបិណ្ឌកឋិនបុណ្យផ្កាបុណ្យវេបុណ្យដាកោជប់បួសនាគមៀកកបោជាហេមន្តវសន្តរដូវចូលឆ្នាំភ្ជុំបិណ្ឌជាពិសេសចូលឆ្នាំតាមចំណាំកូនចៅនៅចិត្តនៅឆ្ងាយនឹកពុកនឹកម្ដាយចូលទិញរបស់របរផ្លែឈើនំចំណីត្រីសាច់សពុតសាវអាងស្បៃបច្ច័យលុយកាក់ប្រាក់កាសនាំពងនាំប្អូននាំកូននាំចៅផៅសន្តានព្រៀងលៀនមកថ្វាយអង្គមលើកជូនគាត់ជាព្រះកលោមគង់នៅក្នុងផ្ទះប៉ុន្តែកូនចៅសម័យដើមគេធ្វើអញ្ចឹងគេអញ្ជើញចាស់អញ្ជើញទុំមកប្រជុំគ្នាដាក់កន្លែងមួយទៅគេដងទឹកស្រោចសុំខមាទោសឲ្យគាត់ឲ្យពរឲ្យជ័យដល់យើងរស់ស៊ីមានបានកើតកាលវិលគុំវាសុខចម្រើនតាមហ្នឹង
គេដាំស្លោបបពាកភេសជ្ជៈទឹកបជាទឹកក្តៅយកមកជូនម៉ែមកជូនឪឲ្យបានគ្រប់គ្រាន់ស្រោចទឹកជូនគាត់អញ្ចឹងហើយឲ្យគាត់បានទទួលបរិភោគគាត់ឲ្យពរសុខសប្បាយបានគេទៅដើរលេងនេះគេអ្នកនឹកឃើញគុណម៉ែគុណឪស្រាប់តែមកសម័យថ្មីចូលឆ្នាំថ្មីត្រៀមអីឲ្យត្រៀមប្រមាណកេះហួយត្រៀមទៅដើរលេងឯណាខ្លះអីចុះមិនគុំមិនប្របួលគ្នាថាទៅស្រោចទឹកម៉ែឪផងហើយមិនគុំមិនប្របួលគ្នាថាយើងដាំស្លោប្រកឹកកក្រែងជូនម៉ែឪម្ដងអត់ទេអញ្ចឹងហើយបានថាកូនចៅខ្លះមើលមិនឃើញគុណម៉ែគុណឪមើលអត់ឃើញសេចក្តីល្អរបស់មាតាបិតាអត់នឹកថាកាលខ្លួនមកលេងម៉ែជូន 50,000 ផ្លែឈើមកកញ្ចប់ម៉ែឲ្យពោឲ្យហោចង់ធ្លាក់កាក់ស្លាពីមាត់កូនអញមានធម៌កតញ្ញូណាស់ហ្នឹងហើយស្រាប់តែល្ងាចបន្តិចគេជប់លៀងប៉ៅគ្នាគេគេសួរខ្សឹកគ្នាអស់ប្រមាណអស់200,000បើកាលជូនម៉ែបាន50,000នេះម៉ែឲ្យពោនៅលេងតែ4-5ថ្ងៃអា50,000ជូនម៉ែនឹងទៅចូលផ្សារទិញមកសិតតែអាចឆ្ងាញ់ឆ្ងាញ់ដាក់ស្លោឲ្យកូនអស់បាត់ហើយចូលឆ្នាំហើយត្រឡប់ទៅវិញនឹងស្រួលបាស្រូវជង្រុកកិនបានពីបាវផ្ញើទៅទៀតណាអត់ថ្លឹងថ្លែងទៅជាពាក្យគុណម៉ែគុណឪប៉ុណ្ណាអញ្ចឹងហើយបានគេថាគុណនោះវាធំពេកកូនចៅខ្លះមើលលែងឃើញទៅមកឥឡូវអ្នកខ្លះមិនបានមកជូនម៉ែមកជូនឪដាំស្លោឲ្យទេមកដល់ឃើញម៉ែគេក្របទុករបស់គេយកមកជូនមិនតាន់ហូបផងកូនបើកឃើញហេអានេះស្អីម៉ែអឹងគេបោះម៉ែហូបក៏កូនឯងហូបផ្ទៃចូលអត់ម៉ែទៅទៀតនោះបើអញ្ចឹងហើយបានគេរំលឹកនឹកដាស់តឿនគេថាកូនកបិលមហាព្រំនឹងដាក់វេនគ្នាណាឆ្នាំនេះសង្ក្រាន្តចំថ្ងៃមុនគេសង្ក្រាន្តថ្ងៃអាទិត្យចំនាងតុងសាទេវីជាបុត្រីបងក៏មកទាំងហែកបិលមហាព្រំបានដល់ឡាមែនតែនទៅកបិលមហាព្រំជាតំណាងម៉ែឪយើងនឹងហើយអ្នកមានព្រំវិហារធរឯកូនទាំង7នឹងតំណាងថ្ងៃទាំង7ដែលកូនយើងគួរតែមកយើងពីដើមជឿទៅលើសាសនាព្រហ្មគេមកគោរពឪគេហែឪគេមួយឆ្នាំមានម្ដងដែរអញ្ចឹងគេដាស់តឿនក្រើនរំលឹកថាយើងកុំឲ្យភ្លេចគុណម៉ែគុណឪទោះចិត្តទោះឆ្ងាយមកតន់មាត់គាត់នៅចំហំពងកនៅឈរដៃនៅទ្រទទួលកាន់កើតមកធ្វើបន់ជូនគាត់ប៉ុន្តែកូនចៅគេមិននឹកឃើញអញ្ចឹងហើយបានជាចាស់ចងជាប្រស្នាទុកតូចអោបមិនជុំធំមើលមិនឃើញសំដៅទៅលើគុណម៉ែឯអ្នកនៅជាមួយម៉ែនឹងចិត្តពេកនឹងមើលមិនឃើញមិនដឹងថាព្រះនៅលើផ្ទះដែរចិត្តពេកមើលមិនឃើញក៏គុណម៉ែគុណឪដែរយូយូខឹងណាអញនៅពង្រើទឹកក្តៅទឹកត្រជាក់រាល់ថ្ងៃមើលមិនឃើញទេត្រង់អាកូនមកពីឆ្ងាយគេជូនបាន 2-30,000 ឲ្យពោគេហូសតកេនឹងមានធរកតញ្ញូល្អណាស់ប៉ុន្តែគេទៅបាត់មួយឆ្នាំមិនតាន់អើផងឯងនេះបាយទឹកក្តៅទឹកត្រជាក់ផឹកល្ងាចមើលឃើញឧបមាណាកូនងារបន្ទោសអញ្ចឹងជួនកាលទៅខឹងម៉ែទៅទៀតឬក៏នៅជាមួយម៉ែជាមួយឪនៅជាមួយព្រះមិនបានទំនុកបំរុងបំរើគាត់ទេអាហ្នឹងឯងស្រីម្នាក់យកជ័យទៅថ្វាយព្រះនោះព្រះអង្គសួរថាម៉េចនាងមិនថ្វាយព្រះឲ្យផ្ទះសិនហើយនៅនាងថាផ្ទះខ្ញុំព្រះអង្គដូចជាគ្មានព្រះផងអេមានយកទៅថ្វាយព្រះនៅផ្ទះយកអាចេកនឹងមកដើររកព្រះនៅផ្ទះអត់មានវែកជាងវែកជង្រុកអីដើររកមើលសពយ៉ាងវាមិនឃើញមានព្រះយួរចុះយួរឡើងអាចេកវាទន់កធ្លាក់ខ្ពីម៉ែនឹងអង្គុយឃើញចេកកូនលេបទឹកមាត់បាទសំទៅនោះបានណាមួយនឹងបន្ថយសាកមកក្តារមើលកូនឲ្យម៉ែមកកូនអានឹងបាក់ហើយអឺអានឹងវាបាក់មកឯងយកទៅណាម៉ែនោះបានទទួលភ្លេងបកផ្លាប់ផ្លាប់ដាក់ផ្លប់ឆ្ងាញ់គាត់កូននៅសល់ប្រមាណយកទៅវត្តប្រពន្ធសួរថាម៉េចនាងមានឃើញព្រះអត់ផងផ្ទះខ្ញុំផងអត់មានព្រះអត់មានអត់មាន
ុះបាក់ជែកមួយបាត់ទៅណាអាហ្នឹងវាបាក់កោធ្លាក់ឲ្យម៉ែគាត់ហូបបាត់ហ្នឹងអានឹងហើយព្រះមិនក៏រមិនឃើញណាព្រះនៅលើផ្ទះព្រះកឡោងរបស់យើងនៅចិត្តជាមួយយើងហើយចាំបាច់ទៅរនៅព្រៃហែមកពៀនឯណាព្រះអង្គមែនតែនពៀនបាត់ហើយមានតែព្រះរស់នៅចិត្តផ្ទះកុំធ្វើប្រហែសចឹងបានគេថាចិត្តពេកមើលមិនឃើញចម្លោយចេះតែប៉ុណ្្នឹងឯងបើលើសពីប៉ុណ្្នឹងទៀតអស់ក្បួនហើយសុំជ្រាបសាធុតូចអោបមិនជុំធំមើលមិនឃើញនឹងម៉ែនឹងឪណាម៉ែឪតូចទេប៉ុន្តែអោបមិនជុំសំដៅយកគុណវាមានប្រមាណមិនបានហើយដល់តែធំមើលមិនឃើញហ្នឹងគឺសំដៅយកភ្នំព្រះសម័យម៉ែឪហ្នឹងមានគុណធំជាងភ្នំព្រះសម័យទៅទៀតហើយដល់ទៅនៅចិត្តមើលមិនឃើញហ្នឹងគឺម៉ែនឹងតែម្ដងអើនឹងតែម្ដងសូវយល់ដឹកគុណតម្លៃម៉ែឪនឹងយ៉ាងណាយ៉ាងណីអីយ៉ាងម៉េចក៏សូវដឹកដែរបើអញ្ចឹងបានជាអនុថែនឹងរៀបរាប់តកតងនឹងរឿងរាវទាំងអស់នឹងឲ្យកូនចៅប្រុសស្រីបានដឹងឥឡូវសំណួរនឹងចាប់ផ្ដើមមួយទៀតហើយឬចាស់ចាំងតែងតែជេរកូនជេរចៅជេរថាម៉េចអាមដឹកទឹះអើចាំមិនដឹងទឹះនឹងមានន័យដូចបដិទៅអនុថែសូមវិសច្ចនាហុចចាស់ហើយណាជេចំអ្នកស្រុកនេះគេមិនដែលលឺជេអញ្ចឹងផងហ្នឹងអញ្ចឹងប្រាប់ខ្ញុំកណាមបន្តិចតើចាស់អ្នកជេកូននោះនៅស្រុកណាសូមប្រាប់នៅស្រុកគេណោជេអមដឹងទឹះមិនដឹងតំបន់ណោស្រុកគេនឹងឈ្មោះអីសូមប្រាប់ស្រុកគេនេះណាមានតអ្នកដែលមានបົດពិសោធន៍ធ្លាប់គេជេរទេបានដឹងតំណងជាធ្លាប់គេជេរចឹងឯងយ៉ាងខ្ញុំកណាក៏មិនដឹងដែរម៉េចមិនដឹងតំបន់ហ្នឹងអីម៉េចពីដែលចឹងខ្ញុំកណាមានចម្ងល់ចង់សួរដែរប៉ុន្តែមិនតន់សួរទេឆ្ងល់មួយទេដែរឆ្ងល់តែចេះអើរឿងអាឡេអាឡោះអាឡេអាឡោះគេថានេះវាអត់គ្រប់ទឹកវាអត់គ្រប់ទឹកនឹងខ្ញុំកណាវាឆ្ងល់វាខ្វះទឹកប្រមាណទៀតហើយដល់តែពេលអាឡេអារឿងធ្វើអីមិនសូវដឹងអីគេថានេះដប់គប់ដំបងថាវាមិនគ្រប់ទឹកថាវាមិនគ្រប់ដប់ដល់តែវាគ្រប់ហើយមានអាដប់គប់នៅទៅទៀតណែអញ្ចឹងបានចែកឆ្ងល់អត់អីទេចាប់ឆ្លើយឲ្យកណាផងគេជេរថាមិនដឹងទឹះមិនដឹងតំបន់មកពីកូននឹងឯងវាមិនដឹងទឹះបានគេជេរថាមិនដឹងទឹះសូមនិមន្តជ្រាបសាធុមិនដឹងទឹះមើលដូចជាចង់ដឹងតិចទឹះកូនកូនតែងតែដឹងតែខាងលិចខាងកើតខាងជើងខាងត្បូងមិនចឹងញោមទឹះមានតែប៉ុណ្្នឹងឯងតែក្រែងលោមានអត្តន័យអីលើនឹងទៀតក៏មិនដឹងដែរមើលបច្ចៈម្ដងទៀតមើលអនុថែតើមិនដឹងទឹះនឹងមិនដឹងទឹះនឹងទឹះនឹងយ៉ាងម៉េចដែរតំបន់នឹងម៉េចទឹះយ៉ាងម៉េចសូមអនុថែវិសច្ចនាប្រគុណម្ចាស់ពហិស្រុកនឹងបែរទៅណាបែរទៅជើងនេះវាបែរទៅជើងហ្មងញោមញាតពុទ្ធបរិស័ទមានតាម្នាក់នោះផ្ដាំកូនថាណែអានាងអើយពេលអញស្លាប់ទៅកូនឯងថ្វាយគុំទឹះទាំង6ណាកូនបាទមិនយូរប្រមាណគាត់ក៏បានស្លាប់ទៅ
កូនចៅនេះមិនបានចនិកនីធ្វើបុណ្យសន្តទានមានបាយទឹកនំចំណីបានស្គលប្រមូលកសិដល់ទឹះជូនដូចញោមអញ្ចឹងអីគិតតែពីរឿងបណ្ដាំឪពុកទុកឲ្យមកថាទៅថ្វាយបង្គំទឹះអញ្ចឹងគិតតែពីថ្វាយបង្គំទឹះទាំង6ថ្វាយក្នុងភូមិខ្លាចគេឃើញពិបាកខ្មាស់គេចេញទៅក្រៅភូមិយិតឲ្យក្រៅភូមិមនុស្សរាល់តែព្រឹកពីខាងលិចពីខាងកើតពីខាងជើងពីខាងត្បូងត្រូវទឹកសើមពេលព្រឹកបែកមកនោះទៅទឹកសើមជោគមុខនិងខោអាវរាល់រាល់ថ្ងៃថ្វាយអង្គមទិសរបស់គេមែននេះនៅក្នុងសិគិលកៈសោតឬហៅថាសិគិលោវិតសោតដល់ពេលថ្ងៃមួយពុទ្ធយាងដំណើរមកដល់កន្លែងហ្នឹងព្រះអង្គក៏សួរថាមនាលមាននោះណែងកំពុងធ្វើអីនោះឯនេះគេថាខ្ញុំព្រះអង្គរាប់អានពាក្យឪពុកខ្ញុំព្រះអង្គឪពុកខ្ញុំព្រះអង្គផ្ដាំឲ្យថ្វាយអង្គមទិសទាំង6ឥឡូវគាត់ស្លាប់ហើយបានតែខ្ញុំព្រះអង្គមកថ្វាយអង្គមតាមអញ្ចឹងទៅអញ្ចឹងបានពពុតត្រង់សំដែងប្រាប់ថាមនាលមាននុនៅក្នុងសាសនាតថាគតគេមិនមែនថ្វាយបង្គំទិសទាំង6អញ្ចឹងទេទិសទាំង6នេះមានន័យថាម៉ែឪនៅថែរក្សាកូនជានិច្ចបើសិនជាកូនណាកាន់ធម៌ទាំង6យ៉ាងបានទ្រព្យសម្បត្តិកិអកក៏មិនបាត់បង់ហើយប្រៀបដូចជាម៉ែឪនឹងនៅតែថែអាសាយើងរហូតអត់មានបែកទៅណាឆ្ងាយទេប៉ុន្តែបើកូនណាមិនបានកាន់ធម៌ទាំង6យ៉ាងនឹងទេម៉ែឪស្លាប់ទៅនឹងឆ្ងាយហើយទ្រព្យកិអកម៉ែចែកឲ្យនឹងគុំវិនិច្ឆ័យធម៌ទាំង6នោះគឺកុំឲ្យប្រព្រឹត្តនៅអបាយមុខទាំង6យ៉ាងលបែងស្រីលបែងស្រាលបែងពាលីភ្នាល់គ្នាដើរលេងហួសពេលវេលាសែបគប់បាបប្រមិត្តនិងសេចក្តីខ្ជិលច្រអូសកុំឲ្យធ្វើអា6ហ្នឹងទៅធ្វើ6ហ្នឹងអស់ទ្រព្យខណ្ឌហើយឲ្យបើកាន់អា6ហ្នឹងបានប្រតិបត្តិតាមអញ្ចឹងទៅកុំឲ្យប្រព្រឹត្តអា6យ៉ាងហ្នឹងទៅអាហ្នឹងម៉ែឪស្លាប់មែនប៉ុន្តែដូចតែគាត់នៅរស់ថែអាសាយើងចឹងដែរព្រះអង្គសម្ដែងពំភ្លឺពីទូប្រាប់ក្នុងមួយមួយនឹងអបាយមុខមួយមួយមានទូ6ដូចជាលបែងស្រីក៏មានទូ6លបែងស្រាក៏មានទូ6ណាញោមនាំជំងឺនាំអាពាធនាំរោគចូលផ្ទះដូចជាដើរលេងពេលយប់ក៏មានទូ6ទៅជន់សត្វពស់សាហាវកាចខូខើទៅជន់របស់ស្ងោគ្រោកឆ្លងរោគឆ្លងជំងឺទៅជន់ដានជើងចោលត្រូវគេចាប់ដាក់ខ្នោះដាក់គ្មានគប់ច្បាក់អន្ទាក់ណៃនងព្រាត់ម៉ែព្រាត់ឪព្រាត់បងព្រាត់ប្អូនទៅបង្កតំណោះតោះតែងខ្វែងគំនិតគេកាត់គេចាក់ទៅជាគ្រោះថ្នាក់របួសខានធ្វើការងារសពបែបយ៉ាងទាំងអស់ព្រះអង្គសម្ដែងពីទោសរៀបរាប់ប្រាប់សពគ្រប់ព្រះអង្គក៏បំភ្លឺប្រាប់ទៀតថាណែមាននោះមួយយ៉ាងទៀតនៅក្នុងសាសនាតថាគតទិសទាំង6គេរាប់ដូចនេះទិសខាងកើតជាទិសមាតាបិតាទិសខាងត្បូងជាទិសគ្រូអាចារ្យទិសខាងលិចជាទិសបុត្រភរិយាទិសខាងជើងជាទិសមិត្តសម្លាញ់ទិសខាងលើជាសមណព្រាហ្មណ៍ទិសខាងក្រោមជាទិសកម្មករថ្វាយបង្គំទិសខាងកើតមានន័យថាជាទិសលោកឪពុកអ្នកម្ដាយគេចង់និយាយថាកូនចៅបើលោកឪពុកអ្នកម្ដាយនៅរស់រៀនមានជីវិតបំពេញកិច្ចតួនាទីជាកូនល្អកិច្ចចាំងនេសាំងផតណែផតោនេសាំងផរេសាមីគាត់ធ្លាប់ចិញ្ចឹមយើងមកយើងចិញ្ចឹមគាត់វិញកិច្ចចាំងនេសាំងផរេសាមីបើគាត់មានកិច្ចរវល់ឯណានេះមួយយើងទៅជួយខ្នះខ្នែងក្នុងកិច្ចការគាត់ក៏លវងសាំងកបេសាមីប្រតិបត្តិថែអាសាពូជពងវងតកូលកំឲ្យខ្ចាត់កំឲ្យបាត់កំឲ្យបង់ទ
ពីយាជាងបដិបច្ចាមិប្រតិបត្តិសំគូទទួលយកមរតកដីធ្លីស្រែចម្ការច្បារតំណរបស់គាត់គំលក់បាត់ខ្ចាត់ខ្ចាយហិនហោចអស់ទៅនេះបើគាត់នៅរស់ហើយបើគាត់ស្លាប់ទៅហើយទាំងខេណានអនុបតិសតិលូនណាតែកូនចៅធ្វើទាំងខេណានអនុបទានធ្វើបុណ្យកុសលបញ្ជូនទៅឲ្យរួមដោយខ្លីបើគាត់នៅរស់ចាំគាត់ទំនុកបំរុងគាត់ជូនបាយទឹកនំចំណីគាត់បើគាត់ស្លាប់ទៅធ្វើបន់ទៅឲ្យគាត់ផងនេះថ្វាយអង្គមទិសខាងកើតគេថ្វាយឲ្យចេះឯងមិនដឹងខំទៅចំទឹកចំតោងទៅរហូតអញ្ចឹងឯងញោមមើលគាត់ដែរកុំតែប្រពុតសំដែងប្រាប់មិនដឹងថានៅថ្វាយនឹងទល់ប្រមាណណាអញ្ចឹងហើយចុះបើថ្វាយអង្គមទិសខាងត្បូងរៀនមានចំណេះចេះចំណាំបានជំនាញពីគ្រូអាចារ្យណាមកនឹកឃើញគុណគ្រូនោះជូនបាយជូនទឹកនំចំណីត្រីសាច់រួចគក់គាត់បំរើទៅបំពេញតួនាទីទៅបើគាត់ស្លាប់ទៅហើយក៏ធ្វើបន់ទៅជូនគាត់ឲ្យទៅខាងលិចបើបត់ស្លាប់នៅភរិយាភរិយាទៅទៅបើបត់បើប្តីស្លាប់នៅប្រពន្ធបើប្រពន្ធស្លាប់នៅបីបើនៅរស់ជួយគ្នាតាមបែបរស់បើស្លាប់ជួយគ្នាតាមបែបស្លាប់អានេះទៅខាងលិចឯទៅខាងជើងមិត្តណាមិត្តសម្លាញ់របស់យើងដែលធ្លាប់កំសត់កំរជាមួយគ្នាតាំងអភិបាយប្រហុកបាយអំបិលទឹកផ្ដាល់ទឹកធ្លុកជើងកបីអីណារត់សម័យរត់លូនសង្គ្រាមមានណាមើមក្ដួចមើមអីចេះតែពីហូបរស់រៀនមានជីវិតដល់ឥឡូវមានបានសុខសានមកជួបមុខគ្នាបើគ្នាមានភ័យអាសន្នក៏ជួយគ្នាទៅបើគ្នាស្លាប់ហើយក៏ធ្វើបុណ្យឲ្យគ្នាផងទៅនេះថ្វាយអង្គមទិសខាងជើងឯទិសខាងលើជាសមណៈព្រាមដូចជាភិក្ខុសាមណេរព្រះអង្គអ្នកបួសអ្នកសិក្សារៀនសូត្រពុទ្ធសាសនាចិញ្ចាក់ពីតកូនពីផ្ទះមកហើយលែងជាកូនណាហើយជាសមណៈព្រាមជាសារណៈជាទីពឹងរបស់យើងសម្រាប់គោរពហើយដល់តែយើងជួយចិញ្ចឹមលោកតាមបែបគ្រូបុលោកសគុណហើយក៏ធ្វើបុណ្យឧទ្ទិសកុសលប្រគេនលោកទៅដូចជាព្រះគ្រូមហាថែអីអញ្ចឹងជាដើមដែលយើងគោរពស្រឡាញ់លោកក៏បុលោកនៅរស់អញ្ចឹងយើងធ្វើបុណ្យជូនលោកយើងថែអាសាគោរពតាមអាវាតលោកជាឧបមាថាបុលោកសគុណទៅក៏យើងនាំគ្នាធ្វើបុណ្យឧទ្ទិសជូនអញ្ចឹងដែរណាប្រគេនយ៉ាងនេះណាអានេះឧបមាទេមែនមែនទេនេះហើយទិសខាងក្រោមឧបមាដូចថាកូនកលីកម្មករគ្នាជ្រកកោនជាកូនចៅយើងគ្នានៅរស់ចិញ្ចឹមគ្នាតាមរស់ហើយដល់តែគ្នាស្លាប់ក៏ធ្វើបុណ្យឲ្យគ្នាផងនេះគេថ្វាយអង្គមទិសគេធ្វើឲ្យចឹងអញ្ចឹងកូនចៅណាមិនដឹងទិសជើងទិសលិចទិសកើតតំណាងអីមិនដឹងថាម៉ែឪអាម៉េចមិនដឹងគ្រូអាចារ្យអាម៉េចហ្នឹងបានគេជេរថាអាមិនដឹងទិសហ្នឹងមកពីមិនដឹងទិសអញ្ចឹងឯងសូមនិមន្តជ្រាបសាធុសាធុសាធុអបគុណណាស់ច្បាស់ឲ្យចែដោយសារតែអនុខែបើកឡើងខ្វាក់ខ្វាក់បញ្ជាក់ប្រាប់មកទិសខាងលិចទិសខាងកើតទិសខាងជើងទិសខាងត្បូងទិសខាងលើទិសខាងក្រោមអសេចក្តីឧបមាទាំងនេះគឺបញ្ជាក់ចែកជូនឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គបកស្រាយបញ្ជាក់ឲ្យថ្វាយបង្គំទិសឲ្យគោរពទិសឲ្យយើងដឹងទិសនឹងដឹងអញ្ចឹងណាញាតិញោមហ្នឹងឯងឥឡូវដឹងហើយនៅប្រយ័ត្នតទៅវិញអត់ដឹងអាថ្មមិនដឹងទេប្រយ័ត្នអនុថែរលរឿងអាព្រោះយើងត្រូវដឹងទាំងអស់គ្នារឿងទិសហ្នឹងបើកាលណាយើងដឹងទិសហើយយើងចេះគោរពចេះប្រតិបត្តិតែតាមទិសនីមួយនីមួយអាហ្នឹងបានសុខបានចម្រើនដល់យើងដល់ក្រុមគ្រួសារយើងនឹងផងដែរឥឡូវមួយទៀតចាប់ដើមមានសំណួរទៀតហើយញាតិញោមមិញនឹងសួរអំពីមិនដឹងទិសឥឡូវញាតិញោមយល់អំពីទិសដឹងអំពីទិសខាងលិចខាងកើតខាងជើងខាងត្បូងហើយ
ឥឡូវសំណួរចាប់ផ្ដើមចេញមួយទៀតហើយអឺតក្បាលលឹមលឹមមកហើយអនុថែត្រៀមមកហើយឥឡូវនេះកំពុងតែបញ្ចូលនៅធម្មពលបដាលបដាលទៀតហើយមិនដឹងថាប្រមាណដងទេមានអរឹងមានអាទន់មានអារាវមានអាខាប់បញ្ចូលបន្តបន្តទៅហើយឥឡូវញាតិញោមពុទ្ធបរិស័ទខ្ញុំកណាលឺសុភាសិតបុរាណចាស់ចាស់ហ្នឹងក៏តែងតែលើកថាដែលឫស្សីអត់ថ្នាំងរកៀងវាយមិនលឺរណោចខែភ្លឺខ្នើតងឹតសូនល្មិចនោះអនុថែមើលមើលសូមអរតនានិមន្តបកស្រាយអាយ៉ាព្រះគ្រូបាត់ដបងថ្ងៃហ្នឹងឬសនួរតាមផ្លូវមកហ្មងកាន់តែអាត្មាចាំនឹងចេះតែភ័យប្រហោងពោះខ្លាចទៅលោកមកមិនតន់បនញោមឆ្ងាយផងចេះមិនតន់ដែរមកអត់មាត់ទេឡើងឡានអត់ស្ដីគ្នាម៉ាត់ទេចេះឆ្ងល់មានសនុយអីលាក់យកមកសួរឥឡូវមែនតើអញ្ចឹងបានដឹងគេឆានទឹកថាគេបញ្ចូលធម្មពលអាហ្នឹងគេមិនមែនហៅបញ្ចូលធម្មពលទេស្រុកណាគេថាចុងគេស្រុកនេះគេហៅថាឆានទឹកឆានទឹកស្រុកនេះគេហៅថាឆានទឹកអាចបើថាទឹកនឹងទៅថាបញ្ចូលធម្មពលអញ្ចឹងឲ្យដល់ទៅបាត់ដបងវិញនោះតែស្រេកទឹកតាមផ្លូវឯធ្វើម៉េចទៅញោមមើលញោមមានធម្មពលដែរអាត្មាសុំបញ្ចូលមិនតិចមកអញ្ចឹងទឹកដល់កន្លែងហាងគេលក់ទឹកបរិសុទ្ធញោមមើលមានធម្មពលដែរជឿឲ្យមកយួរមកមុខគេយកអគុយមកអុយប្រើទឹកប្រើអីគេទៅស្រុកនោះយ៉ាប់ម្លេះបបិទ្ធប្រគុណម្ចាស់ដោយចម្រើនខ្ញុំកណាងកាលពីតាំងងារដំបូងថាបើមានចងល់សុំសួរវិញហើយបើសិនជាគ្រាន់តែតាំងងារចោលអញ្ចឹងគេថាមេឃនឹងគ្រាន់តែផ្គរអត់ភ្លៀងគេជីមេឃបើអញ្ចឹងហើយខ្ញុំកណាតតាំងងារថាសួរឲ្យតែមិនសួរបើដែកគុណនឹងខ្ញាល់ខ្ញុំកណាយីឯងឬលោកថាតាំងងារថាសុំសួរឯងវិញឯងខំអមព្រមសួរសោះអានឯងបកស្រាយម្ដងចឹងខ្លាចពីគុណខ្ញាល់អញ្ចឹងឯងខ្ញុំកណាក៏រົບតាមពាក្យសន្យាសុំសួរនៃគុណវិញខ្លះខ្លះទៅវិញតិចតួចទេមិនជាច្រើនប្រគុណម្ចាស់និយាយពីរឿងទឹកអញ្ចឹងខ្ញុំកណាឆ្ងល់បន្តិចនៅបាត់ដបងហ្នឹងគេងូតទឹកឯណាអ្នកនៅក្បែរស្ទឹងគេចោះស្ទឹងអ្នកនៅក្បែរបឹងគេចោះបឹងហើយចោះអ្នកនៅរៀងស្រែឆ្ងាយពីស្ទឹងឆ្ងាយពីបឹងអីចាស់ចាស់អីគាត់ទៅងូតឯណាដែរសូមប្រាប់ងូតទឹកពីងងូតទឹកក្នុងពីងហ៎អូស្រាច់នៅខាងព្រៃវែងគេអត់ងូតទឹកក្នុងពីងទេគេងូតក្រៅពីងគេដងពីពីងយកមកងូតខាងក្រៅហើយនៅខាងបាត់ដំបងគេងូតទឹកក្នុងពីងចំណេញញោមដាក់មកពីងងូតមួយខែមកអស់ហងណៃអូនណាបើអញ្ចឹងយើងចូលក្នុងពីងងូតហ្មងមកឡើងវិញស្អែកមកចូលងូតទៀតឡើងវិញ4 5ថ្ងៃនឹងពណ៌អីទីទឹកអ្នកស្រុកនឹងងូតទឹកផ្លែស្រុកយើងតែយើងគេដងមកងូតខាងក្រៅពីងអរប្រគុណណាស់សេះជើងមួយនៅឯណាសូមនិមន្តប្រាប់សេះអុកហ៎សេះជើងមួយនៅឯណាសេះជើងមួយមានអាសេះគេលេងអុកនឹងឯងញោមសេះជើងមួយនៅកន្លែងគេលេងអុកហើយធ្លាប់ទៅមួយថ្ងៃប្រហែលដងបានដឹងដែរទៅផងហ្នឹងដែរទៅដឹងដែរទំនំទៅទៀតទាំងដឹងបណ្ណាដែរក៏ញោមចុះសេះជើងពីរនៅឯណាសូមប្រាប់
សេះជើងពីរនៅកន្លែងគេកាប់អស់ជើងមុខពីរសល់ជើងក្រោយពីរអានោះថែគាត់ធ្លាប់ទៅកាប់សេះមិនដឹងចម្លើយបន្ទុកសូមអត់តាន់ត្រូវឆ្លើយម្ដងទៀតសេះជើងពីរនៅឯណាតាន់ឡើយសេះជើងពីរដឹកនៅណាទៀតតាន់ឡើយឥឡូវញឹកញោមបោះប្រយ៉មទីទីមកច្រឡងតាមប្រយ៉មបន្ទុកសូមអត្មាមិននឹងតលឲ្យញោមអូសេះជើងពីរហ្នឹងញោមកាណាសូមឆ្លើយថាអត់ចេះទេសាធុសាធុសាធុឲ្យគ្រប់3ដងព្រោះចម្លើយពីរោះក្បោះក្បាយពេកថាអត់ចេះទេអានេះបើភាសាកៃឡាគេថាសឡប់នៅទឹកទី1ស្មើទៅបានរង្វាន់ប្រមាណ10000នេះអរប្រគុណណាស់សេះជើង2អង្កាលបដែងជាប្រគុណនៅតូចអុយដល់តែម៉ែឪនាំយកទៅស្រែមើលទៅដឹកដៃបដាលដើរធ្វើមញុញមញុញមញុញដើរងាយដល់ទេលើកពឹកដាក់លើស្មាគាត់ច្រកគៀវប៉ັບអញ្ចឹងគេហៅថាបជីសេះកូនលើកដាក់លើស្មាទៅបជីសេះកូនរត់មិនត្រឹកមិនត្រឹកតែអាកូននោះបោកសក់ផងមួលលកជាផងតម្លែងហ្គាហ្នឹងអត់ខឹងឯងហើយជួនកាលទៅរឹកធំទៀតឈឺបត់ដៃបត់ជើងអាតូចអាតាតអីខ្ជិលចុះបាញ់ដាក់កកអើទៀតនោះក៏សក់ចិត្តដែរអានឹងសេះជើងពីរគឺឪពុកម្ដាយយើងហ្នឹងឯងមួយទៀតនឹកឆ្ងល់ចេះស្គរអីចេះច្រៀងខ្លួនឯងសុំប្រាប់វាម្ដាលអនុថាម្ដាយមានស្គរឯងមកចេះច្រៀងចេះយកមកសួរទៅកើតហ្នឹងណាមានស្គរឯណាមានស្គរទេវតាបាទស្គរទេវតាក៏ដូចអត់ចេះច្រៀងដែរបានដឹងថាមានស្គរឯណាវាអនុថែសំនួរចេញមកសិតសេរីសេរីអញ្ចឹងដឹងតែយ៉ាប់បដោយសំនួរទៅចេញពីហាងមកនោះថ្មីនៅក្តៅក្តៅអ៊ុនអ៊ុននោះសំនួរគេទៅចេញពីហាងថ្មីថ្មីក្តៅក្តៅអ៊ុនអ៊ុនអញ្ចឹងឯងបានអ្នកឆ្លើយនេះវាចេះតែរោមខើញចូលតែសៀតសៀររស់រឿងតែរឿងតល់ហ្នឹងឯងតាមពិតទៅសំនួរនេះខ្ញុំកណាក៏សូមឆ្លើយដែរដាច់ចិត្តឆ្លើយលើកនេះឆ្លើយបញ្ជាក់ថាតល់ឡើយឆ្លើយអត់ចេញទេស្លាប់នៅទឹកទី1កន្លះឥឡូវឲ្យយាយតាជួយបោះប្រយ៉ងដល់តែប្រដេកជាប្រគុណជីះលើកអៅនឹងដើរលិចវាលចូលព្រៃលិចព្រៃចូលវាលទៅអៅនឹងច្រៀងឲ្យស្ដាប់អាកូននឹងវាយក្បាលឪធ្វើស្គរវាយក្បាលឪធ្វើស្គរឪនឹងតាក់ទីងទីងតាក់ទីងទីងបដោយអើស្គរនឹងច្រៀងខ្លួនឯងហ្មងអរប្រគុណណាស់ប្រគុណម្ចាស់អាស័យអត់ថ្នាំងអាកាំងវាយមិនលឺអនុជខែភ្លឺខ្នើតអាងឹតសូនវាមិនដែលមានអាស័យស្រុកណាអត់ថ្នាំងនោះតាអាស័យមានថ្នាំងហើយអាស័យអត់ថ្នាំងអាស័យកលានក៏មានថ្នាំងដែរអាកាំងវាយមិនលឺគេវាយខុសអត់លឺទេអនុជខែភ្លឺគេដាក់អំពូលគេដាក់អំសិនភ្លើង
ខ្នើតអាងឹតហ្វូនខាងខ្នើតពពកបានខែឆ្លើយប៉ុណ្េះបានពិន្ទុដែរឬអត់សូមនិមន្តត្រួតពិនិត្យសាធុសន្លប់នៅក្នុងទឹកទី2វិញមើលមើលឆ្លើយម្ដងទៀតមើលបើសុំឆ្លើយម្ដងទៀតបើថាសាករបស់ម្ដងទៀតមិនត្រូវទេច្បាស់ជាសន្លប់មែនតើឥឡូវនេះអត់មានអញ្ញាកដាលមករាប់ទៀតណានោះថែបើមានអញ្ញាកដាលរាប់ទៅក្រំតិចមើលមើលបញ្ជាក់ម្ដងទៀតមើលអរតនានិមន្តកណាខ្ញុំកណាយកតែមកដែរមុនឆាន់តែឆាន់ណាចាំកណាឆាន់ទឹកអស់ចាំយកតែឆាន់កណាជិលទៅពីណាលោកមុនឆាន់តែប្រគេនតែបានឲ្យយើងយកទឹកអរគុណណាស់ប្រគុណម្ចាស់អស័យអត់ថ្នាំងអាកាំងវៃមិនលឺសាក់លបងឆ្លើយម្ដងទៀតបើវើមត្រូវទេចាំអស់ក្បួនប៉ណ្ណឹងអាស័យវាតែងតែមានថ្នាំងហើយក៏ប៉ុន្តែគេមិនចង់ឲ្យកូនចៅនឹងមានសេចក្តីថ្នាំងថ្នាក់ជាមួយម៉ែឪចុះមិនបានវាចេញពីអាស័យនឹងមកមកពីគេចង់បង្ហើប្រាប់យើងថាតពាំងស្នងអាស័យកូនប្រុសកូនស្រីស្នងម្ដាយឪពុករូបម្ដាយបាត់ទៅប៉ុន្តែគេឈ្មោះម្ដាយនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនឹងឪពុកម្ដាយអាចឲ្យពុនរាយនៅលោកទាំង3តពាំងស្នងអាស័យបើអាស័យនៅតពាំងនឹងវាដោះក្រៅគុំអាស័យហើយចេះតែងាកចេញពីគុំអាស័យមិនបានស្នងអាស័យទេគេកាប់យកទៅស្លោបាត់ហើយហើយតពាំងស្នងអាស័យតតអាស័យនឹងការពារតពាំងបានតពាំងនឹងស្នងកូនចៅនឹងអញ្ចឹងដែរយើងចង់ឲ្យកូនស្នងម៉ែឪក៏ដឹកនាំកូនចៅចេះធ្វើបុណ្យពីក្មេងមកស្ដាប់ធម៌ស្ដាប់អាទៅទៅមានទលាប់ឲ្យហើយទៅបានអត់ពីយើងទៅកូននឹងវាចេះតាមហើយម្ដាលនាំកូនមកធ្វើបុណ្យធ្វើទានម្ដាលដឹកនាំអីបួសក៏មិនបានបួសរៀនក៏មិនបានរៀនស្ដាប់ធម៌ក៏មិនស្ដាប់ធម៌ចាំមើលតែយើងស្លាប់ព្រោះទៅក៏លុយទៅនៅកំណើតប្រែតមិនទាន់ចេញរួចវើហើយកូនអត់ចេះធ្វើបុណ្យឲ្យទេនឹងកាលបានបាយហូបទេហើយលុយតែកូនគេទៅជឿលទ្ធិដតីទេគេថាគ្មានបុណ្យគ្មានទានគ្មានព្រះគ្មានអីណាទៀតចប់តម្រងហាមាត់ចាំជាក្រុងហ្នឹងនឹងប្រមាណលានឆ្នាំបានបាយហូបទេអានឹងកំហុសមកពីយើងមិនបានឲ្យមិនបានការពារតពាំងគេកាច់ស្លោបាត់ទៅហើយអញ្ចឹងតរាការពារតពាំងអប់រំតពាំងឲ្យវានៅក្នុងគុំអាស័យបានវាស្នងអាស័យប៉ណ្ណអាស័យនឹងជាតំណាងមេត្តាបៃតាតពាំងតំណាងកូនចុះបើអាស័យអត់ថ្នាំងចង់និយាយថាកំឲ្យថ្នាំងថ្នាក់ជាមួយម៉ែជាមួយឪតបេះដូងគាត់ចាស់នឹងដើរញាប់មនុស្សចាស់បេះដូងដើរញាប់លូរទាំច្រើនឆាប់ខឹងហើយនិយាយឯងបន្តិចខឹងលូនៅនឹងហើយហើយតាអាត្មាចាស់ទៅខឹងលោកឧដោយតាញាតញោមដែរមិនសួរលោកឧជាញាតញោមទៀតផងនោះអាកាំងវៃមិនលឺអាកាំងតែគេវៃវាលឺហើយក៏ប៉ុន្តែក្នុងទីនេះបើម៉ែជាបចោកុំជាបចោគាត់វិញធ្វើអីអក្រក់ស្ដាប់ណាហើយបើម៉ែស្ដីថាមិនបាច់ស្ដីថាឲ្យគាត់វិញទេអាហ្នឹងហើយគេថាអាកាំងវៃមិនលឺអីចឹងគាត់ជាគាត់ស្ដីគាត់និយាយទៅអាស្ងប់ស្ងៀមកំតរមជ្ឈបាយផ្សេងអនុជខែភ្លឺខ្នាតអាងឹតសូនចង់និយាយថាប៉ុនខែងឹតនិងប៉ុនខែភ្លឺម៉ែឪនៅរស់មាត់នៅជាហោមពងកនៅឈរដៃនៅត្រទទួលកាន់កើតភ្នែកនៅមើលឃើញមិនខំនាំគ្នាធ្វើទេដល់ពេលគាត់ស្លាប់ទៅហើយនាំគ្នាមកបាំងស្គូលបាំងអីឲ្យទិសជូនគាត់អានឹងគេហៅបនខែងងឹតប៉ិនគេចង់និយាយថាឲ្យយើងនឹងឯងតន់ម៉ែឪនៅភ្នែកភ្លឺខំធ្វើបនទៅហើយតែយើងមិនធ្វើអញ្ចឹងទេអានឹងបនងឹតហើយ
ប៉ុន្តែទោះជាយ៉ាងណាទោះបីគាត់នៅរស់ក៏យើងធ្វើតាមបែបរស់ទៅចិញ្ចឹមតាមបែបរស់បើគាត់ស្លាប់ទៅក៏ធ្វើតែខណានោះទៅនៅទិសតាមបែបស្លាប់អញ្ចឹងទៅដែរគេអប់រំកុំឲ្យកូនចៅភ្លេចអំពីរឿងធ្វើបុណ្យតែខណានោះប្រទានមានបុណ្យ7ថ្ងៃមានបុណ្យ100ថ្ងៃឧទ្ទិសជូនដល់អ្នកស្លាប់ជាដើមអញ្ចឹងទៅណាអង្គម្ចាស់សូមជ្រាបសាធុអបគុណណាស់អរគុណអរសៃអត់ថ្នាំងរកាំងវិញមិនលឺរណោចខែភ្លឺខ្នាតខែងឹតអញ្ចឹងទេអត្តន័យដែលអនុថែរៀបរាប់បកស្រាយនោះក៏គេចមិនផុតអំពីមេដានិងបៃដានិងកូនចៅប្រុសស្រីទាំងអស់គ្នានឹងឯងអត់មានអ្វីផ្សេងតតីណាទៅរសៃណាអត់ថ្នាំងឯណារកាំងវិញមិនលឺនឹងទៅស្អីអត់មានទេក្រំតែជានៃប្រៀបធៀបសម្រាប់អបរំដាស់ទឿនក្រើនរំលឹកកូនចៅប្រុសស្រីទាំងអស់ក៏ដូចជាមេត្តាបៃតាដែលកំពុងរស់រៀនមានជីវិតនៅឡើយកូនគួរតែបងអោនចិត្តគោរពប្រតិបត្តិចំពោះលោកជាជាងគាត់មាននៅរស់នៅសម្រាប់យើងធ្វើសក្ការៈបូជាបាយទឹកនំចំណីត្រីសាច់សពតអាវសើស្បៃបច្ច័យលុយកាក់ចំពោះគាត់បានគ្រប់ពេលគ្រប់ពេលវេលាបើអញ្ចឹងហើយឆក់យកឱកាសពេលវេលានឹងទៅកុំឲ្យរណោចខែភ្លឺណាម៉ែឲ្យស្លាប់បាត់ទៅបានដំគ្នាកក្រឹកកក្រែងអានេះក៏មិនកើតដែរព្រោះដល់ទៅពេលម៉ែឲ្យនៅរស់នៅឡើយងឹតឲ្យសោតមិនដែលបានស្អីពីកូនតាក់បន្តិចទេញោមតាមពិតម៉ែឲ្យប្រាថ្នាចង់បាននេះចង់បានមកពីកូនទៅមិនមានប្រាប់កូនទៅចង់បានពីកូនច្រើនណាស់ទោះជាដូចតែចង់បានសម្ពុតខោអាវចង់បានអាហារបរិភោគសូម្បីតែគាត់មានរបស់ល្អល្អជាងកូនក៏ដោយឲ្យតែរបស់កូនឲ្យគឺស្អាតជាងរបស់គាត់ដែរគាត់យកមកពាក់យកមកប្រើប្រាស់ពិសេសពិសាលណាស់ហើយបើកូននឹកឃើញកូនធ្វើទៅមិនអីទេហើយបើកូនអត់នឹកឃើញទេម៉ែណាមានប្រាប់ទេឲ្យមានប្រាប់ថាគេថាឯងវាចង់ល្អហ៊ូចាក់ហើយវាចង់ស្អាតអីទៀតតែមិនស្រួលកូនថាទៀតធំណែកូនដាក់ម៉ែវាចង់បានអាអាវគេនោះមួយណែចង់បានអាសម្ពត់នេះមួយស្អីទីម៉ែចាក់ឲ្យចង់ស្អាតអីទៀតគេថាមួយម៉ាត់អញ្ចឹងចប់អញ្ចឹងរៀនថាអញ្ចឹងហើយបានជាម៉ែឪខ្លះស្លាប់បាត់បង់ជីវិតលាចាកលោកនេះតែមិនដែលឃើញកូនបានសម្ពត់អាវជូនម៉ែជូនឪមិនផងអាហ្នឹងហើយញាតិចំរណោចខែភ្លឺអែដែលខ្នើខែងឹតណាហ្នឹងហើយម៉ែឪរស់នៅឡើយបើមិនដែលបានស្អីបន្តិចទេបើអញ្ចឹងដឹងហើយណាអាត្មាប្រាប់ថាគាត់ចង់បានស្អីពីកូនច្រើនណាស់បើកូនគ្មានអីជូនទេបានត្រឹមតែមកសួរសុខទុក្ខលើកដៃថ្វាយអង្គមប៉ុណ្ណឹងក៏អស់ចិត្តដែរម៉ែឪនោះអញ្ចឹងអនុថេរៈសំនួរខ្ញុំកណាសូមប្រកេនជាបន្តទៅទៀតមើអនុថែបនខួបនឹងគេធ្វើដើម្បីអ្វីដែរអនុថែខួប100ថ្ងៃសូមវិសាជនីអត់ទឹះកសលបាយទឹកនំចំណីត្រីសាច់នឹងជាផលបនជូនទៅដល់អ្នកស្លាប់ទៅសូមជ្រាបសាធុអត់ទឹះកសលផលបនបាយទឹកនំចំណីត្រីសាច់ឲ្យអ្នកដែលបានស្លាប់ទៅអត់ចុះអ្នកស្លាប់នឹងទៅកើតនៅឯណានៅតំបន់ណានៅស្រុកណាចាំបាច់ឲ្យគេធ្វើបន់បញ្ជូនទៅស្អីមិនក៏មិនធ្វើស្រែធ្វើចំការរកអាហារបរិភោគដល់ខ្លួនឯងទៅអនុថែសូមបជាបើចង់ដឹងច្បាស់និមន្តទៅសួរយមរាជខ្លួនឯងសូមនិមន្តអោទៅសួរយមរាជនឹងតលាគ្នាទៅទៅសិនអីបងនៅចង្កើដូចតែគ្នាអញ្ចឹងនឹងទៅសួរល្មាច់មានតែសួរអនុថែនឹងឯងកិច្ចផុតទេសូមនិមន្តឆ្លើយឲ្យទៅប៉កែដេញសួរអញ្ចឹងខ្ញុំកណាអាត្មាអង្គុយអង្គុយនឹកឃើញ
ឧបមាថាអង្គុយស្ងៀមស្ងៀមស្រាប់តែមានយំបបាលមានធំធំមកថ្វាយអង្គុំតិគុណនេះយំបបាលមកណាតិគុណនៅស្រុកកលែងខ្ញុំកណាធ្វើការនៅស្រុកយំមលោកនឹងសក្ណែយំរាជនឹងគាត់អស់និស័យត្រូវនៅកលែងនឹងឯងគាត់ទៅកើតជាទេវតាម្ដងយំរាជដែលប្រកែសួរចម្លើយអ្នកទូរាល់ថ្ងៃហ្នឹងគាត់ត្រូវចេញទៅកើតឋានសួគ៌ម្ដងឥឡូវតទៅមុខហ្នឹងអត់មានណាសួរចម្លើយអ្នកទូទៀតទេដែលគុំមានស្គាល់ពីណាប្រកែសួរអីដែរទេនៅបើសិនជាមានយំរាជយំបាលមកសួររយចឹងអីណាអាត្មាមានផ្លូវនេះឧបមាទៅអង្គុយអង្គុយទៅវានឹកឃើញទៅញោមញាតពុទ្ធបរិស័ទអ្នកស្លាប់ទៅនោះចេះធ្វើស្រែធ្វើចម្ការទេចាំបាច់ឲ្យគេឧទ្ទិសផលទៅរួចសួរថាអ្នកស្លាប់ទៅនោះនៅឯណាមានអាក្មេកមួយវាមកសួរអាត្មាលោកតាលោកតាថាកុំហៅលោកតាហៅលោកតាអាយុយើងនឹងវាចាស់ជាងម៉ែឯងទៀតដល់ដឹងដែរហៅលោកពូលោកបងបានហើយអាត្មាមិនតន់ចំចាស់ប្រមាណទេណាគេហៅតាអីមិនស្រួលពីរម៉ាត់មិនតន់ស្ដីរហ្មងដល់អញ្ចឹងទៅវិថីសួរអីខ្ញុំកណាឆ្ងល់បន្តិចជីដូនជីតាមានតាបីតាយើងស្លាប់ទៅទៅនៅក្នុងពោះលោកអីក៏ក្នុងពោះអាចារ្យឯងទៅហើយអាម៉េចបានសួរអញ្ចឹងចុះឃើញជីដូនជីតាស្លាប់បាត់ទៅអាចារ្យថារៀបចំចង្ហាន់ហ្នឹងឲ្យទឹះជូនគាត់ស្រាប់តែរៀបចំរៀបឡើងវេសោតមិនអាម៉េចមិនទេត្រាប់ទៅលោកឆាន់រៀបចូលពោះលោកអស់អញ្ចឹងមានតែជីដូនជីតាយើងនៅក្នុងពោះលោកហ្នឹងហើយនៅសល់ប្រមាណអាចារ្យហូបអស់ទៀតចឹងមានតែជីដូនជីតាយើងនៅក្នុងពោះអាចារ្យហ្នឹងមែនទេលោកតាឯងថាអើចេះឆ្ងល់ខនបើមែនអញ្ចឹងទេជីដូនជីតាយើងស្លាប់ទៅនឹងគាត់ទៅកើតកលែងផ្សេងមួយទៀតជាកំណើតបដោះអសន្នបើណានាបុណ្យខ្លាំងព្រិចទៅកើតជាទេវតាបើណានាបាបខ្លាំងព្រិចទៅនរកហើយបើណានាបាបស្ទើស្ទើចូលកាន់សំណាក់យមរាជអ្នកខ្លះកើតជាប្រែតអ្នកខ្លះកើតជាអសូរកាយអ្នកខ្លះកើតជាដេរិឆានអ្នកខ្លះកើតជាមនុស្សវាអត់មានទៀងទេក៏ប៉ុន្តែបើកើតក្នុងកំណើតប្រែតពេលទៅបុគ្គលដែលស្លាប់ទៅមិនទាន់បានចាប់កំណើតកលែងណាក្រែងលោកគាត់ចាប់កំណើតជាបរៈតតោបជីវីហ្នឹងมันអាចរយចំណីអាហារខ្លួនឯងហូបបានទេมันអាចដាច់ខាតនៅក្នុងតរោកុតសោតហេរញ្ញេអ្នកកយាកយ៉ាងអត់មានការលក់ទិញតំណែងផ្លាស់ប្ដូរដោយប្រាក់គោរខខេតនវិជ្ជតិអត់មានគោរខកម្មគឺការរសាគោការភួស្រែចំការច្បាតំណាំអីគ្មានក្នុងព្រំភូមិនៃប្រែតនឹងទេចឹងបើកំណើតបរៈតតោបជីវីមានន័យថាចិញ្ចឹមជីវិតដោយសារអ្នកដតីតលកូនចៅផៅតណ្ដានព្រៀងលៀននឹងធ្វើបន់ឲ្យអានឹងឧបមាថាម៉ែយើងស្លាប់ទៅទៅនៅត្រយមកខាងហិចគាត់ចង់ត្រឡប់មកវិញគេទាម10000គាត់មានតែ8មានតែ800ទេអត់ដល់10000ទេមានតែ8000ទេឧបមាថាខ្វះ2000ទៀតគាត់មាន 80% ឯងគេទា 100% ចឹងណាចឹងវាទាឲ្យកូននឹងផ្ញើលុយទៅដល់ឡកូនផ្ញើទៅគ្រប់10000គាត់បានឆ្លងមកវិញហើយបើកូនចៅមិនផ្ញើទេគាត់នៅក្នុងរហូតយ៉ាងណាម៉ែឪខ្លះស្លាប់ទៅតែកើតក្នុងកំណើតប្រែតហ្នឹងគាត់មានបុណ្យ 80% ឯងនៅខ្វះ 20% ទៀតរងចាំកូនជួយមកងាងគាត់ចេញមកកើតជាមនុស្សទេវតាវិញអញ្ចឹងតើតែយើងបំពេញជួយទៅអញ្ចឹងបានយើងធ្វើបុណ្យហ្នឹងឲ្យទិសជូនទៅហ្នឹងប្រគុណម្ចាស់ខ្ញុំកណាឆ្លោយបានប៉ណេះមានមធ្យោបាយមួយមើលប្រដៃជាប្រគុណចង់ដឹងថាអ្នកស្លាប់ទៅនឹងហូបអីរស់ស៊ីអីនៅឯណាស្រុកណាតំបន់ណាបើមិនទៅសួរយមរាជទេអានឹងមានតែស្លាប់ទៅតាមបានរកឃើញសូមនិមន្តជ្រាប
សាធុអបគុណណាស់អើយអនុថាអើយអបមានឹងអបមាមុំមុំនឹងសូវអីណាគ្នាណាសិតទៅថាឲ្យនោះខ្វះអីយកគ្នាទៅណាទៅជំនួសអាកន្លែងនោះកន្លែងនឹងមិនសូវស្រួលបនកើតឬក៏មិនកើតបនខួប100ថ្ងៃហ្នឹងឯងដែលពុទ្ធបរិស័ទបានធ្វើហើយចុះបើខំពី100ថ្ងៃហ្នឹងធ្វើកើតឬក៏មិនកើតអនុថែគណាសុំសួនបន្តិចបណ្ដៃជាប្រគុណគង់នៅវត្តហ្នឹងឆាន់ចង្ហាន់រាល់ថ្ងៃដែរឬក៏មានថ្ងៃខានហើយក៏ឆាន់តែថ្ងៃទី100ទេឆាន់រាល់ថ្ងៃបើអញ្ចឹងបុណ្យនឹងធ្វើថ្ងៃណាក៏បានដែរឲ្យតែធ្វើបានទាំងអស់ថ្ងៃណាក៏បានដែរសូមនិមន្តជ្រាបសាធុថ្ងៃណាក៏បានដែរចុះបើថ្ងៃណាក៏បានដែរមូលហេតុអ្វីបានជាគេចាំបាច់យកតែថ្ងៃ100អនុថែចុះខ្ញុំកណាមិញមិនដឹងបើគាត់អ្នកធ្វើដែរសួរម្ចាស់បុណ្យខ្លួនឯងទេមិនសួរម្ចាស់បុណ្យទេចង់សួរអនុថែវិញមិនមែនតែញាតញោមនៅក្នុងទីនេះទេទីកន្លែងដតៃជាច្រើនទៀតក្នុងស្រុកខ្មែរយើងខ្លះរើសយក100ថ្ងៃខ្លះរើសយក1ឆ្នាំក៏ប៉ុន្តែក្នុងទីនេះខ្ញុំក៏ដែរចង់ដឹងថាមូលហេតុអ្វីបានជាគេរើសយក100ថ្ងៃមកបំពេញបុណ្យកុសលឲ្យឈ្មោះថាបុណ្យខួប100ថ្ងៃដើម្បីឧទ្ទិសកុសលជុំដល់អ្នកដែលបានស្លាប់ទៅហេតុដូចមួយដាច់បានគេមិនយកថ្ងៃផ្សេងគេយកថ្ងៃ100ហ្នឹងសូមអនុថែវិសិទ្ធនីបាញ់មិញថាខ្ញុំកណានឹងឧបមាទៅតែកន្លែងពិបាកទៅតែកន្លែងអាក្រក់ឥឡូវខ្ញុំកណាឧបមាឲ្យចំចុះទៅកន្លែងល្អម្ដងខ្ញុំកណាស្គាល់ញោមយិតនៅប្រទេសអាមេរិកនៅប្រទេសបារាំងអូស្ត្រាលីកាណាដាស្វីសច្រើនអ្នកដែរអញ្ចឹងបដិជាប្រគុណចង់ទៅបរទេសអត់បើចង់ទៅបរទេសប្រាប់កណាជួយសេរីឥឡូវគេទៅបាត់អស់ទៀតលោកអ្នកដែលមានវិជ្ជាប្រិយគេទៅបរទេសអត់ដូចគុណចង់ទៅដែរអត់ឯងនិយាយពីរឿងបរទេសអញ្ចឹងចង់ទៅតែប្រទេសដតៃតែមិនចង់ហើយចង់តែតានោះថែអូបើអញ្ចឹងខ្ញុំកណាជួយបានដាក់ដឹងម៉ងឲ្យហើយមុនគេមកព្រោះអីផ្ទះញោមកណាមានប្រទេសដល់គាត់ឲ្យចាស់ទៅគ្មានអ្នកបអីឯងព្រោះបដាជាប្រគុណចង់ទៅបរទេសអញ្ចឹងដាក់ដឹងម៉ងឲ្យហើយមុនគេមកខ្ញុំកណាជួយបានអូប្រគុណណាស់បានជាគេធ្វើបុណ្យនឹង100ថ្ងៃព្រោះអញ្ចែអ្នកស្លាប់ទៅនឹងបើសិនជាមានបុណ្យខ្លាំងទៅកើតទេវតាបើសិនជាបាបខ្លាំងទៅនរករួចបើសិនជាបាបល្មមមកកើតជាប្រែតហើយបើសិនជាអ្នកខ្លះមានបុណ្យល្មមក៏មកជាមនុស្សអ្នកខ្លះកើតជាប្រែតអត់ចំណីអាហារត្រូវស្រេកត្រូវឃ្លានរាប់លានសែនឆ្នាំចេញពីប្រែតមកកើតជាដេរិកណែជាអសុរកាយមាត់ប្រពន្ធរុនគូនមជុលផឹកតែទឹកមិនឆ្អែតផងចេញផុតពីអសុរកាយមកកើតជាសត្វដេរិឆានជាគោជាកបីជាតម្រីជាសេះជាជ្រូកជាមាន់ទាលាអូត្រូវគេវាយគេដំគេច្រំគេធាក់គេទាក់គេតឹមគេកាប់គេសម្លាប់គេទម្លាស់គេគ្រៀវគេវះគេបលះគេបលាត់គេពង្រត់គេបង្រាស់ឲ្យព្រាត់ឲ្យប្រាស់ចាក់សេចក្តីសុខបានទទួលលំបាកយ៉ាយ៉ាប់សពបែបយ៉ាងសេះសល់ផលកម្មមកកើតជាមនុស្សខ្វះខ្វាន់ខ្វង់ថ្លង់កោពិការពិរីប៉ុន្តែវាមានលក្ខណៈពិសេសមួយគេលក្ខណៈពិសេសនឹងអ្នកខ្លះគេថា100ថ្ងៃនឹងពួកបណ្ឌិតស្រាវជ្រាវមួយចំនួនគាត់ថាមានវប្បធម៌คล้ายហូរចូលពីប្រទេសចិន
ចិនគេធ្វើ100ថ្ងៃ49ថ្ងៃពួកអ្នកស្រាវជ្រាវមកក្រុមទៀតបកែកតជែកថាទេមែនទេខ្មែរក៏មានប៉ុន100ថ្ងៃចិនក៏មាន100ថ្ងៃដែរគ្រាន់តែវាខុសគ្នាតិចថ្ងៃចិនគេកាន់សាសនាដែរគេមានដែរតើដោយយើងទេវតាអញ្ចឹងយើងទេវតាឆ្នាំថ្មីអីអញ្ចឹងទៅឆ្នាំហ្នឹងសង្ក្រាន្តចូលមកចំនាងតុងសាទេវីអញ្ចឹងទៅហើយទេវតាខ្មែរយើងតែ7ឯដូរគ្នាទេវតាចិនមាន60ជាងទេវតា60ហ៎ហើយឆ្នាំហ្នឹងទេវតាឆៃស៊ីងអៀទេវតាថៃស៊ុយអៀមកហើយទេវតាអ្នកថៃអាសាជោគជតារាសីមនុស្សដែលឆុងឈួរទៅតៃជាកងទេរាសីយកទៅអញ្ចឹងណាគេមានទេវតា60អង្គអញ្ចឹងជួនកាលវាមានដែរទេវតាឯងនេះក៏មានទេវតាចិននេះនោះក៏មានអញ្ចឹងទៅគេថាបុណ្យ100ថ្ងៃខ្មែរនឹងចិនខុសគ្នាតណេះចិនគេមេតាមក្បួនហុងស៊ុយបើធ្វើទៅឡើងលៀបឆឹបឆឹបបានគេធ្វើបើធ្វើទៅមិនឡើងគេដេញរាល់ថ្ងៃណាដែលធ្វើទៅឡើងលៀបគេធ្វើហ្មង100ថ្ងៃថ្ងៃហ្នឹងខ្មែរអត់មានមេអត់មានហុងស៊ុយហុងស៊ិនអីទេតែដល់ថ្ងៃ100ថ្ងៃណាធ្វើថ្ងៃនោះហើយប៉ុន្តែសំខាន់ផុតម្ចាស់បុណ្យទំនេរឬក៏រវល់ប៉ុណ្ណឹងទេបើថាអើដាក់ថ្ងៃហ្នឹងរវល់ដូរទៅហើយបើថាថ្ងៃនេះមិនទាន់មានលុយធ្វើអើរងចាំថ្ងៃណាមានលុយទៅអានេះវាខុសគ្នាតណេះមកពីវាមានរឿងនិទានមកក្នុងសត្រាបុណ្យ100ថ្ងៃប្រហែលជាសត្រានឹងចានៅសម័យរងវែកគេនិយាយចេះញោមចង់ដឹងអត់ពីពោះឥឡូវមើលទៅដូចរៀងងឹតញ៉េះហើយតាមលឺស្នូលហៀងលហៀងនោះឃើញភីសគុណធីនោះគេតម្លើងឆាកប៉ុណ្ណាណៃទៅគេប៉កក្តាំងមកនោះវោអស់អ្នកយ៉ាងកញ្ញាហើយមិនស្រួលចៅនោះក៏ប្រហែលអង្គុយចាំស្មាមានបាននិយាយមកដូរឲ្យឯងទៅម្ដងមកពីកាលមកដំបូងឃើញពួកអ្នកចំបក់អ្នកអីជីកង់មកឆ្វែលមើលលខោនមែនឯងអត់មកមកឆ្វែលមើលទៅយន្តរីការប្រាប់នេះថាលខោនមែនតើវៃគេទឹករួងមកណែហើយបើអញ្ចឹងសារិកាចូលដេកសេចូលតនំខ្មុំចូលប្រកងយាយតាតំណងជីចុកជើងពីខោសងយើងក៏ចុកចកេះចុកចកងក៏មានអ្នកចង់រំវងគេកំពុងតែស្រឿចកេះតែមកសិនលខោនគេបឆេះអស់អ្នកយ៉ាងកាញ់ហើយអញ្ចឹងសួរមតិសិនចង់ស្ដាប់ពីរឿង100ថ្ងៃហ្នឹងអត់បន្តទៀតដែរអេបន្តចេះតបថាបន្តទេអាត្មាហ្នឹងក៏បញ្ញាប់ដែរហើយព្រះអង្គនោះមិនស្រួលអត់នៅសឹងពេញទេមិនស្រួលទៅវិញញោមញាតិពុទ្ធបរិស័ទគេថាណានាបុណ្យខ្លាំងទៅឋានសួគ៌ណានាបាបខ្លាំងទៅនរកក៏ប៉ុន្តែចុះអ្នកបុណ្យក៏ធ្វើឈើក៏កាប់ត្រីក៏សម្លាប់សត្វក៏សម្លាប់ច្បាប់ក៏កាន់នោះអាម៉េចអាបុណ្យផងធ្វើផងនោះណាដូចជាយើងធ្វើបុណ្យក៏ធ្វើហើយមិនស្រួលយកមកកេះពីកេះមកដាក់កន្លែងបុណ្យហ្នឹងទៅជ្រោះទាស់គ្នាអីចឹងទៅមិញសំសិល5មិញស្រាប់តែហើយដាច់សិល5មិញត្រឡប់ចុះត្រឡប់ឡើងចុះបើបុណ្យផងបាបផងស្មើគ្នាទៅឯណាណារឿងហ្នឹងបានក្នុងកាពីសត្រា100ថ្ងៃហ្នឹងគេថាពួកក្រមហ្នឹងចូលទៅកាន់សំណាក់យមរាជហើយចូលទៅកាន់សំណាក់យមរាជវាត្រូវនឹងក្នុងកាពី3ដកយើងទេវទូតទៅសូវចូលទៅដល់យមរាជសួរថាយាយមកពីណាមកពីកណ្ដាលបានធ្វើបន់ធ្វើទៀនអីគេទេអត់ផងថាចាំឆ្នាំក្រោយរៀបកូនអស់ចាំធ្វើបន់មិនទាន់ឆ្នាំក្រោយផងស្លាប់បង្ហើយមកពិនិត្យមើលទៅអ៊ុយជីគេច្រើនម្ល៉េះជួយម្បាទេយកមកបាទៅដើមនោះអូយកទៅបាទមួយទៅហើយលោកតានេះមកពីណាតងឡោហើយបានធ្វើសិលអីគេដែរអត់អត់ផងថាចាំឆ្នាំក្រោយចាំចូលកាន់សិលមិនទាន់ឆ្នាំក្រោយផងស្លាប់មកទៅពិនិត្យមើលទៅអូអំពើបាបច្រើនជាងប៉ុនយកមកបាទៅដើមនោះហើយចេះតានេះមកពីណាពីនី
ហើយបានធ្វើសាលធ្វើទៀនអីដែរបានមួយម៉ោងកាលពីបុណ្យផ្ទះខ្ញុំយកទៅដាច់វិញបាត់អើមួយម៉ោងគាត់បើជាងអត់សោះមកហ្នឹងនេះឧបមាអញ្ចឹងសួរសួរទៅដល់ទៅពេលយើងរកបុណ្យរកទៀនឃើញអានឹងមានរឿងអ្នកសួរដូចជាម្ដាយឪពុករបស់សុបិនណាណាម្ដាយរបស់សុបិនដែលផ្លឹកទៅនោះមិនគេសួរថាយាយឯងបានធ្វើបុណ្យធ្វើទៀនអីអត់អត់ផងចាប់ពីទៅបោះក្នុងដៅនរោបោះពឹបនឹកឃើញអាភ្លើងឆេះដូចជាពណ៌លោកកោតអញមានកូនមួយបួលោកកោនោះជួយញោមផងលោកកូនគ្រាន់តែប៉ុណ្ណឹងផ្កាឈូកប្រប៉ុនកងអាទេសផុសត្រោជាប់យកមកបាល់ចាក់ជើងទាញបោះទៅអា100យកត្រោជាប់ទៀតបោះទៅអា1000យកត្រោជាប់ទៀតហើយយកមកសួរចំដ ாய் ម្ដងទៀតថាមើលយីមិនក៏យកទៅបោះឲ្យមិនប្រោបភ្លែកយីឯងនឹងថាមិនបានធ្វើបុណ្យមិនក៏មានផ្កាឈូកត្រោខ្ញុំបានកូនមួយទៅបួហើយខ្ញុំឃើញភ្លើងហ្នឹងវាពណ៌ដូចជាពណ៌លោកកូនខ្ញុំខ្ញុំថាលោកកូននោះជួយញោមផងស្រាប់តែផ្កាឈូកវាត្រោជាប់ចឹងទៅអាល្អហើយដោយសារអានិសងកូនបួសមួយទូសល្មមអាចរួចខ្លួនបានសម្រាប់កែខ្លួនថ្ងៃក្រោយចឹងយាយអាចចេញទៅវិញបានឲ្យយកមកបាលជូនទៅខំធ្វើបន់ធ្វើទៀនណាកុំឲ្យមកកន្លែងហ្នឹងជាលើកទី2ឯសោះហើយបានចេញរួចមកវិញចឹងដែរខ្ញុំមើលមានចឹងមានតាមួយបួសកូនដែរកូនមុនទៅជពោលោកព្រើហ្នឹងក្រាស់មិនសងតែទៅកចៅដូចបាយកចៅនៅដូនទៀវទេមិនដឹងជពោនោះស្លឹកសបកឈើលោកនិមន្តទៅលើតែផ្លាច់តាហ្នឹងចំណាំនៅលកូនអញតមុនលឺផ្លាច់ហើយដល់ទៅពេលគាត់លែងបានធ្វើបន់ធ្វើទៀនទៅធ្វើអំពើបាបម្ដងស្លាប់ទៅនៅរួគេយកទៅបោះអញ្ចឹងដែរវាលឺអាភ្លើងឆេះហ្នឹងវាលាន់ស្នោផ្លាច់វានឹកឃើញផ្លាច់ទៅជាពលលកូនអញអើមែនអញបានកូនពស់មួយដែរគ្រាន់តែប៉ុណ្្នឹងចេញប្រុចផ្លោងពីនៅរួហ្នឹងផុតមកមួយទៀតណាហើយយមរាជតែងសួររកបន់រកទៀនអញ្ចឹងដល់ឲ្យសួរទៅរនឹកមិនឃើញយមរាជជួយរនឹកមើលកលោយើងធ្លាប់ធ្វើមានតាមួយនោះគាត់ធ្វើបន់បានម្ដងធ្វើបន់បានម្ដងអត់ទឹះផលឯខ្ទីខ្ទីទាំងអស់អត់ទឹះឲ្យទាំងអស់អត់ទឹះជូនប្រអិនប្រព្រំចាក់តឡោកកបាលទេវតាអរុកអរិយណតាទឹះផលបន់ទាំងអស់ហើយអត់ទឹះដល់យមរាជទៀតស្រាប់ដល់សួររកបន់រកអីមិនឃើញយមរាជរនឹកឃើញអើលោកតាធ្វើបន់បានម្ដងកាលពីថ្ងៃប៉ណ្ណេះខែប៉ណ្ណេះឆ្នាំប៉ណ្ណេះធ្វើបន់ម្ដងអត់ទឹះឲ្យខ្ញុំដែរអឺមែនខ្ញុំធ្វើម្ដងមែនត្រេកអរនឹងបន់នឹងចាញ់រួចពីកន្លែងនោះមកដល់តែសួរនំអ្នកទាំងអស់គ្នានឹងសួរទៅឆ្លើយមិនរួចបើណានាឆ្លើយមិនរួចគេយកមកមកកន្លែងមកសួរសំណួរមួយដូចគ្នាសំណួរនឹងណានាក៏សួរចឹងដែរញោមទាំងអស់គ្នានឹងតែយើងបានចូលទៅកន្លែងនឹងគេសួរសំណួរដូចគ្នានឹងហើយបើណានាឆ្លើយរួចអានឹងបានចាញ់រួចភ្លាមមកប៉ុន្តែបើឆ្លើយមិនរួចទេនៅក្នុងអាត្មាដឹងចម្លើយបើញោមញាតចង់ដឹងអាត្មាប្រាប់យមរាជសួរថាយីកាលនៅស្រុកមនុស្សដែលឃើញទេវទូតតែអត់ឆ្លោយខាំងផ្លោះឃើញទេវទូតមានប្រមាណមាន5វាខុសពីទេវទូតព្រះអង្គចេញបួស5នោះអីខ្លះមនុស្សកើតកូនងានេះកូនងាកូនក្មេងតូចមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ហើយនឹងអ្នកទោសតែ5នឹងឯងឆ្លោយ5នឹងរួចខ្លួនឯងនិយាយថាអុយស្រួលម៉េចដេកគុណអើយតែចាំប៉ណ្ណឹងទៅធ្វើបាបមកសេរីដល់យមរាជហៅសួរសោតឲ្យយមរាជស្ដាប់ហ្មងតយូបានសោតបានតើអត់ចេះពិចារណានឹកវាអត់ឃើញទេតលពិចារណាម៉េចកូនណាតូចជាតំណាងថាកើតតលកើតហ្នឹងបានមានចាស់ហើយតលចាស់ហ្នឹងតមានចាស់ឈឺហើយហើយតែឈឺមុខតែស្លាប់ហើយសំបីវិជ្ជាបណ្ឌិតក៏ស្លាប់ដែរអ្នកលក់ថ្នាំក៏ស្លាប់ដុកទ័រក៏ស្លាប់ដែរ
អ្នកនៅពីខាងមុខញោមទាំងញោមណាអាត្មាមិនមែន20ទេសូម20ទោសណា100ឆ្នាំទៀតឧបមាតែចុះ100ឆ្នាំទៀតបើមានគេធ្វើបន់នៅកន្លែងហ្នឹងនៅរោងហ្នឹងមុខលោកទេមិនមែនអញ្ចឹងទេមុខអ្នកស្ដាប់ក៏មិនមែនអញ្ចឹងដែរមនុស្សថ្មីទាំងអស់ហើយចុះមនុស្សជំនាន់ហ្នឹងគេទៅណាអស់ទៅស្នូលដីហ្នឹងឯងញោមញាតិពុទ្ធបរិស័ទក៏យើងមិនអាចគេចផុតពីស្លាប់ប្រគុណម្ចាស់ដែលគង់ក្បែរខ្ញុំកណាក៏គេចមិនផុតពីសកុតអត្តាអាត្មាមួយទេដែលវាមិនស្លាប់វាមិនដឹងថាស្លាប់ទៅធ្វើអីគេស្លាប់លន់ហើយទៅដណ្ដើមចង់ស្លាប់អីគេដែរប៉ុន្តែទោះបីយើងមិនចង់ក៏គេចមិនផុតដែរអញ្ចឹងមុខតែស្លាប់អញ្ចឹងពិចារណាថាស្លាប់រួចដល់តែអ្នកទោះសុំសួរញោមមួយម៉ាត់ឆ្លោយឲ្យចំបើញោមណាឆ្លោយត្រូវទៅទទួលរង្វាន់ពីព្រះគ្រូវត្តមមអ្នកទោះមកពីអីមានទោះមកពីអីឆ្លើយមួយម៉ាត់ឲ្យចំមើញោមលួចគេញោមថាលួចគេលួចគេមានទោសបើកាភិអត់មានទោសទេប្រគុណម្ចាស់បើឆ្លើយត្រូវប្រគិនរង្វាន់អ្នកទោះមកពីអីមើមុនឆ្លើយមើឆ្លើយត្រូវបានរង្វាន់ឆ្លើយឲ្យខ្ញុំកណាតែមួយម៉ាត់នោះអ្នកទោសមូលហេតុមកពីមកពីមានតោមកខុសច្បាប់អ្នកតោមកពីខុសច្បាប់ញោមមកនិយាយដៅខ្លីអ្នកតោមកពីដាច់សិល5ទៅចងច្បាប់ប៉ុណ្ណេះរដ្ឋប្រវេណីផងព្រំមិនតាន់ផងច្បាប់នេះច្បាប់នោះច្បាប់ជាតិច្បាប់អន្តរជាតិនិយាយដៅខ្លីកាន់សិល5ឲ្យទៅជាប់ទៅរួចពីច្បាប់នោះទាំងអស់យកមកវិញញែកមើលទៅនៅតែមានទីកា5នឹងអដែលអញ្ចឹងអ្នកទោសមកពីដាច់សិល5តែដាច់សិល5មានទោសឲ្យញោមយកអ្នកគុកទាំងអស់មកវិនិច្ឆ័យសិតតែដាច់សិល5ហើយបើកាន់សិល5ឲ្យទៅជាប់អត់មានដាច់អត់មានចូលទោសអីអលីងអញ្ចឹងអ្នកទោសមកពីដាច់សិល5នេះតរនឹកឃើញអញ្ចឹងបានយំរេចសួរទៅឆ្លើយរួចហើយឆ្លើយរួចចេញមកវិញរួចប៉ុន្តែបើគេសួរអញ្ចឹងហើយយើងឆ្លើយមិនរួចទេគេធ្វើម៉េចគេយកយើងទៅឃុំទុកឲ្យរងទុកលំបាកក្នុងកន្លែងប្រែតហ្នឹងកន្លែងនរុហ្នឹងហើយយើងដឹងឲ្យធ្លាប់លើលោកទេថាកន្លែងនរុហ្នឹងអត់អាចទទួលបន់បានអត់អាចត្រេកអរយើងអនុមោទនាអីពីយើងបានទេប៉ុន្តែវាមានច្បាប់លក្ខណៈពិសេសមួយក្នុងសត្រាហ្នឹងគេថាថ្ងៃទី100គ្រប់100ថ្ងៃតាំងពីថ្ងៃយើងចូលទៅហ្នឹងដល់ថ្ងៃទី100យមបាលយមរាជហៅមកសួរម្ដងទៀតនេះកលឹះនៅតំណែងញោមយមរាជថាណែយាយតាតាំងពីស្លាប់មកចូលមកកន្លែងយើងហ្នឹង100ថ្ងៃក្នុងថ្ងៃហ្នឹងហើយឥឡូវថ្ងៃនេះថ្ងៃទី100គឺណែឯងបានសម្រាកមួយថ្ងៃណែឯងចេញទៅរកបងប្អូនហ្នឹងបើមានបងមានប្អូនកូនចៅណាគេធ្វើបន់ឲ្យទទួលយកផលបន់គេទៅកើតជាមនុស្សទេវតាចុះហើយបើសិនជាគ្មានណាគេធ្វើបន់ឲ្យទេត្រឡប់មកវិញរងទុកនៅនេះទៀតតរអស់កម្មគេសិក្សាឃើញដំណឹងទៅបានគេនាំគ្នាធ្វើបន់ថ្ងៃទី100ហ្នឹងឲ្យតាន់គីឡូម៉ែឪយើងគាត់មិនបានទៅចាប់កំណើតកើតឯណាអង្កាលពីថ្ងៃទី7ហ្នឹងគីឡូគាត់អារម្មណ៍នៅជាប់ចម្ពាក់អញ្ចឹងគេធ្វើ7ថ្ងៃដល់រផុតពីហ្នឹងមកថ្ងៃទី100ហ្នឹងគីឡូគាត់មិនទាន់បានទៅកើតឯណាទៅថ្ងៃទី100គេដោះលែងឲ្យទទួលផលបុណ្យនឹងអាចបានទទួលអញ្ចឹងបានយើងខំធ្វើឲ្យទាន់ដល់ថ្ងៃទី100ហ្នឹងបានវាកើតជាបុណ្យ100ថ្ងៃក្នុងសាសនានឹងឯងចេះបានប៉ុណ្ណេះឆ្លោយបានប៉ុណ្ណឹងដូចសំឡអញ្ចឹងស្លោរួចហើយនិមន្តភ្លក់មើលឆានកាត់កាត់បុកម្ទេសមកតបាល់ថែមចុះសំនិមន្តសាធុអបគុណអនុថែដែលបានរៀបរកបកស្រាយដំណើរដើមតោងរឿងរ៉ាវបន់ខួបគម្រប100ថ្ងៃ
តាមស្ដាប់មើលទៅ100ថ្ងៃនៅក្នុងរឿងរ៉ាវនឹងមានអញ្ចឹងចុះអនុថែចុះបើលើសពី100ថ្ងៃទៅអាចធ្វើកើតកើតអនុថែសូមនិមន្តវិសាជនីនេះបានចំយេដេញតន់ជន់កែងមែនឥឡូវថា100ថ្ងៃមកពីមានរឿងគេលើកលែងអាថ្ងៃទី100ចុះបើលើសពី100អានឹងអាមិនដែរយើងធ្វើនឹងវាមានអង្គ3ទី1យើងបានចូលប្រគេនផ្ទាល់ណាទេយិកាណែគឺថាបោជនីយសម្បទាយៈឬសង្ឃមហិសុបតិតិតាយើងអ្នកនៅរស់នឹងបានចូលប្រគេនផ្ទាល់ទី2នឹងទេយិកាណាងឧទិសេនៈយើងនឹងអ្នកឧទិសផ្ទាល់ឯទី3នឹងគឺថាគាត់មកអនុមោទនីបេតាណាងអនុមោទនីអ្នកគាត់មកអនុមោទនីអ្នកស្លាប់មកទទួលហើយចុះបើសិនជាគាត់មិនដឹងបានគេបកកើតធរសោតយ៉ាងកញ្ញីមីនីយាទេវតាទេវាគាត់ធ្វើនិវេតយងសូមផ្ញើបុននឹងតាមទេវតាបានជាលោកអាចារ្យក្នុងកម្មវិធីបុនតែងរៀបចំប្រដាប់ប្រដាហៅទេវតាតាមសត្រាសពសោតគេថាយើងមុននឹងធ្វើកិច្ចការងារអ្វីឲ្យហៅទេវតាព្រោះទេវតាលោកមានភ្នែកទិព្វតិចទិព្វដឹងថាម៉ែឪដូនតាម៉ាកុងចឹកចែសោហៀទាអ៊ីពេកើចែកឋានទៅខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទុតិទួតតាលាជាលាយើងនោះនៅកន្លែងណាអញ្ចឹងគេដឹងថាដូនតាយើងនៅទៅណាគេទៅហៅទៅអញ្ជើញទៅប្រាប់បានអញ្ចឹងបានគេឲ្យហៅទេវតាទេវតាអ្នករំលឹកព្រះអង្គឲ្យបានត្រាស់អ្នកថែអាសាពពុទ្ធិស័តឲ្យបានត្រាស់អ្នកជួយការពារបុណ្យយើងកុំឲ្យមានភ័យអ្នកជួយការពារជីវិតយើងកុំឲ្យខ្សឹនខ្សៃស្រុកមានភ័យអសន្នអន់ក្រគីគីគីប្រមូលយកទៅដាក់កន្លែងសុខសន្តិភាពរហូតរស់រៀងមានជីវិតទល់ឥឡូវហ្នឹងអាស្រ័យទេវតាជួយថែអាសាបានក្នុងយ៉ាងកញ្ចារមណង្កត្វាពាជាទីននោះអេលោកធម្មកុលបុត្រប្ររូបនៃហេតុអវយណានីមួយមានមេត្តាបីដាជាអារម្មណ៍ជាបឋមឲ្យនឹកដល់ទេវតាទាំងឡាយមានស្ដេចចក្រឡោកកបាលជាដើមនិងទេវតានៅតាមវត្តតាមផ្ទះតាមភូមិពីព្រោះអីពីព្រោះលោកដឹងថាម៉ែឪយើងនៅណាយើងផ្ញើបុណ្យតាមទេវតាយើងផ្ដាំតាមទេវតាបានជានិក្រូតសាមណេរដឹកនាំរៀបឡើងសូត្រសក្កេកាមេជារូបពេគ្រីសិខារតៈដេហើយលោកអាចារ្យហៅសមន្តាចក្រវាលេសុរៀបសូត្រមុនក្តីក៏ហៅទេវតារៀបអីប្រកាសប្រកោកអញ្ជើញទេវតាមកហ្នឹងដើម្បីឲ្យទេវតាជួយដឹងជួយឮជួយហៅទៅប្រាប់អញ្ចឹងលើសពី100ថ្ងៃក្តីខ្វះពី100ថ្ងៃក្តីយើងផ្ដាំផ្ញើតាមទេវតាបានដូចគ្នាណាអង្គម្ចាស់សូមជ្រាបសាធុលើសពី100ថ្ងៃក៏បានដែរអនុទេរៈអ្នកដែលបានរៀបចំចាត់ចែងធ្វើកិច្ចការងារកសាងក្នុងវត្តមានសមត្ថភាពនានាមានឆ្លងបច្ចេកដីខ្លោងទ្វាររបងវត្តគេធ្វើសមត្ថភាពទាំងនោះរួចរាល់ហើយគេធ្វើបន់ឆ្លងចូលបន់ឆ្លងនឹងមានអត្តន័យដូចម្ដេចតោមនុស្សថែវិសជ្ជនីបល័យថាតារៈសសេអសតជំនួសពីដើមសរសេរអសតតារៈនឹងខ្មែរយើងអត់មានដយកតមកសរសេរជំនួសយើងហៅដាដាដែរហើយបានជាយើងហៅធម្មតាជាធម្មតាធីតាជាធីដាជាដើមអញ្ចឹងណាបេតាជាបីដាហើយដល់តែយើងមានអសតដហើយវាទៅជាតានឹងទៅជាដាអសតសេអសតដនៅតែដាតដែលតារៈនឹងវាคลายមកពីតារៈព្រះថាឆ្លងបានគេហៅថាឆ្លងឆ្លងនឹងខ្លះគេថាដាឆ្លងអាដានឹងក៏ឆ្លងអាឆ្លងនឹងក៏ឆ្លងបានជាគេធ្វើប៉ុនឆ្លងកលែងខ្លះគេហៅថាសម្ភូតសមិទ្ធិរបស់ដែលធ្វើសម្រេចសមិទ្ធិនឹងគឺរបស់ដែលយើងធ្វើបានសម្រេច
រួចសម្ពោធនិងសម្ពោធនៈនឹងគឺថាសម្រេចដោយប្របីសម្រេចដោយប្របីបានគេនិយមកាត់ខ្សែបូនឹងគេនិយមកាត់ខ្សែបូហៅថាសម្ពោធនឹងគឺគេសម្រេចដោយប្របីដោយទឹកចិត្តចិត្តឆន្ទៈវិរិយៈវិមង្សាមានទឹកចិត្តពុះពៀជ្រៀរារាំងឧបសគ្គពុះជ្រែកឧបសគ្គទឹកចិត្តមុតដោយកត្រៃកាត់ខ្សែបូអញ្ចឹងដែរហើយជាយាមតស៊ូបានសម្រេចដល់តែយើងហៅថាបនឆ្លងនឹងឯងឧត្តមថានឹងបតិតថាទីហេបតិតថាទឹកបេហេចេតារោឆ្លងចេញឲ្យផុតពីកលែងអន់កលែងអាក្រក់កលែងថោកទាបទៅកាន់កលែងល្អឆ្លងផុតពីសេចក្តីបាបអពមង្គលឧបទ្រពទាំងឡាយដូចជាអ៊ីសាមចរិយៈសេចក្តីកំណាញ់ហួងហែងថាលបងអញខ្លងទ្វាអញលុយអញឆ្លងឲ្យផុតអំពីអញទៅកាន់បនឥឡូវអាត្មាឧបមាមួយចុះញោមខ្លះប្រគេនរបស់លោកឲ្យលោកប្រើគាត់ប្រគេនហើយអញ្ចឹងទៅប្រគេនខ្នោយអញ្ចឹងទៅចុះកទេលចុះឲ្យស្រាប់តែលោកមិនប្រើទេគាត់ទទួលគាត់ថាគេខំប្រគេនខ្នោយប្រគេនកទេលហើយមិនគុំមិនប្រើរបស់គេអាត្មាឆ្លើយថាបើរបស់អាត្មាប្រើហើយប៉ុន្តែរបស់គេហ្នឹងបានមិនប្រើអាហ្នឹងមកពីអីមកពីអ្នកប្រគេនហ្នឹងមិនតាន់ឆ្លងទេនៅរបស់គាត់អាដែលអញ្ចឹងសួរថាបានបនទេអត់គាត់ថាតែមិនប្រើរបស់កណាកណាអត់បានបនទេអាហ្នឹងឯងរបស់កណាអញ្ចឹងតែមិនប្រើរបស់កណាកណាអត់បានបនហ្នឹងឯងមកពីយើងមិនតាន់ដាច់បើយើងដាច់ពីរបស់យើងថារបស់លោកហើយយើងប្រគេនទៅលោកឈប់ជារបស់យើងវាបានបនត្រង់ឈប់ជារបស់អញតែហ្នឹងបានបនហើយលោកសឹងមិនសឹងមិនមែនរបស់យើងទេលោកប្រើមិនរបស់យើងយើងដូរបានបនតាំងពីយើងប្រគេនហើយម្លេះកុំឲ្យប្រគេនសឡោលោកហើយចាំលោកមើលមាត់លោកអញដកមកអងមកតាំងពីភ័យស្វាយខ្ញុំមកស្លោហើយថ្ងៃហ្នឹងលោកអត់ឆាន់សឡោអញផែធំប្រហុកដាក់ប្រហុកជ្រុលលោកអត់ឆាន់សឡោអញអត់បានបនទេមើលទៅអង្គុយពិបាកចិត្តសឡោអញរៀងធំប្រហុកលោកអត់ឆាន់អត់បានបនទេអើបើនៅតែសឡោអញដែរចឹងបានបនហ្នឹងហ៎តោះលោកប្រគេនទៅលោកផុតហើយសឡនលោកបានបានឆាន់ឆាន់រឿងលោកយើងបានបនរួចហើយមាននិយាយខ្លះប្រគេនកទេលប្រគេនចានដាក់វត្តស្រាប់តែបែកចានអង្គុយពេតមាត់អញហើយចានអញប្រគេនដាក់វត្តឥឡូវបែកបាត់ហើយអញលែងបានបនអូនៅចានអញទៅអីទៀតណោះចានលោកហើយអញ្ចឹងឯងហែកថានេះមិនបាច់ចាំលោកមើលលោកក្រាលត្រៃអញឯងត្រៃគេចេះអូនៅត្រៃអញត្រៃគេឡើយទេអញ្ចឹងមិនតន់ឆ្លងអីអញ្ចឹងឆ្លងហ្នឹងឯងផុតពីរបស់អញហ្នឹងមួយអឺហើយមួយទៀតអានេះដោយសារពេលវេលានេះវិចិត្រអស់ហើយសង្ខេបទៅតាមពិតបើគ្រាន់តែបនឆ្លងមួយមុខនឹងទេទៅពីឆ្លងនឹង2ម៉ោងសំរុំឆ្លងមួយទៀតមានន័យថាសពបនបញ្ចូលបន្ថែមអង្ការពីកសាងលបងខ្លោងទ្វាចែកដីប្រស្រីមហាពោធិព្រឹកសពបែបយ៉ាងវាបានបនហើយសំបីយើងមិនធ្វើបនឆ្លងក៏ប្រាកដក៏បានបនដែរប៉ណ្ណាមិនបានយើងធ្វើឆ្លងទៀតវាបញ្ចូលបនបន្ថែមទៀតបញ្ញាញ់ជេពរិសោកច្ចរាកច្ចរាធេនង្តមិឆន្ទង្កច្ចរាថសុខោបញ្ញសៈអុជយោបើបកុលធ្វើប៉ុនហើយញាញ់ចេតនាចិត្តជ្រួតត្រួតត្រេកអត្រួតថែមប៉ុនដែលខ្លួនធ្វើហើយនឹងចេតឆន្ទពរិជរាយនៅលើប៉ុននឹងទៅធ្វើប៉ុននឹងថែមរឿយរឿយទៅប៉ុននឹងនាំឲ្យយើងបានសុខចម្រើនឥឡូវយើងមកថ្ងៃហ្នឹងយើងចម្រើនប៉ុនហោបាននមស្ការប្រតនត្រៃប៉ុនមិនសន្ធឹកបានប្រគេនភេតជ្ជប្រសំប៉ុនមិនសន្ធឹកបាននិមន្តលោកសោតព្រះបរិទ្ធស្ដាប់ព្រះបរិទ្ធបុណ្យមិនសន្ធឹកហើយពលឹមឡើងទៀតបានប្រគិនជីគូប្រសំប្រគិនចង្ហាន់ប្រសំបុណ្យមិនសន្ធឹកទៀតហើយបានស្ដាប់ប្រគ្រូវណ្ណចិន្តាមកវិបត្តិដបងទេសនាបានបុណ្យមិនសន្ធឹកទៀតធ្វើធម្មទានឲ្យយាយតាស្ដាប់បានបុណ្យមិនសន្ធឹកទៀតបើក៏មកយើងធ្វើបុណ្យឆ្លងនោះអត់មានកើតឯណាបុណ្យប្រមាណនឹងអញ្ចឹងវាកើតពេលហ្នឹងអាហ្នឹងនៃទី2
នៃទី3លោកថាបបចេតនាទីហេចិត្តាราวឆ្លងនឹងគឺឆ្លងនៅចេតនាគេថាអ្នកធ្វើបុណ្យនោះវិជ្រះថ្លាក្នុងចេតនាទាំង3ទី1បបពេវទានាសុមណោហោតិណឲ្យទានញ៉ាំងចិត្តចេតនាត្រេកអរជ្រះថ្លាមុនពេលឲ្យកាលមុនកោសាងលបងខ្លោងទ្វានឹងយើងត្រេកអររីករាយជ្រះថ្លាសប្បាយណាស់គ្រាន់តែប្របល់គ្នានឹងយើងរីករាយហើយដល់តែពេលយើងកំពុងធ្វើតតពាំងចិត្តតាំងប្រសាទីតិអកំពុងធ្វើកំពុងតែជូនគ្រោះជូនខ្សាច់ជូនស៊ីម៉ង់ជូនបេតុងជូនករោអាស្ពេត្រូអាតោអាជួយកាប់ជួយកោះជួយឈូសជួយឆាយជួយកាយជួយពង្រៀបជួយលៀបជួយលនសពបែបយ៉ាងកំពុងតែធ្វើត្រេកអរបានបនម៉ាសាបាទថ្វាអតោមណោហោតិដល់តែយើងធ្វើហើយសម្រេចហើយយើងត្រេកអរកុំឲ្យស្ដាយក្រោយបំពេញសទ្ធាយើងនឹងចេតនាចុងក្រោយនឹងឲ្យស្លាស់វាប្រគេនដាក់ជារបស់សង្ឃរូបភ័ណ្ឌឬដាក់ជាសាធារណៈឲ្យដាច់ស្លាស់ចុងក្រោយនឹងកុំឲ្យស្ដាយគេថាធ្វើបន់ឲ្យតាមកម្លាំងទ្រពលើសហួរមិនកប់នៅខ្លួនមានកុំឲ្យស្ដាយក្រោយនាំខូចទៀនចំណាយទុនទៀនឥតបានផលបន់កឹកកឹកជួនកាលស្ដាយក្រោយក៏ពុកបន់ដោយគេតណាលេងមួយនោះគេថាយាយនោះធ្វើបន់ហើយអង្គុយធ្វើមុខកញ្ញឹងហើយអ្ហ៎មិនបានមុខកញ្ញឹងមិនបន់នោះមិនដែរគ្មានចំណាញ់ទេបន់លើកនេះខាតហ៎បន់ខាតតែមិនឯងទៅចូលបន់គេតែ2000បាយគេ2ពេលសឡគេឆ្ងាញ់អូយឆ្ងាញ់បន់ឯងជួលចង់ភើអស់មកកណោស្លោកមកឆ្ងាញ់យ៉ាងនឹងឧបមាទេណាហិចស្រាប់តែបងបងប្អូនប្អូនឲ្យរីងគៀសគ្នាមួយមួយមិនចង់ចេញលុយចេញកាក់ទេឯងនេះចេញលុយច្រើនជាងគេផងនឿយជាងគេហត់ជាងគេគេអង្គុយស្រាប់ចាំតែចូលហូបស្រាប់ស្រាប់សល់សាច់សល់បន្លែបន្តិចបន្តួចយកឲ្យខ្ទេចអស់គ្មានទុកឲ្យឯងខ្លះមេក្រូក៏ជួលមកដូចជារឿងថ្លៃលឺមិនសូវល្អរួមដូចជាថ្លៃជាងគេគិតទៅសពមកទៅប្របាក់ណាមានតែឆ្កែខំគ្នាលំតុកបែកកែគេអស់មកស្និតតន់សងទៀតចានរាប់ចុះរាប់ឡើងខ្វះចិត្ត20បនលើកមុនមុនសល់លុយសល់អង្គរដាក់វត្តបនលើកនេះគ្មានសល់អីឲ្យប្របាក់ទៀតអត់សុបាយសោះណាចឹងបនធំមែនបើជួនកាលចិត្តចង់ក្រោយវារៀងល្អកកចឹងយើងកសាងលបងខ្លោងទ្វាមែនប៉ុន្តែចិត្តចង់ក្រោយគេលោតនឹកស្ដាយតែបង្គំទឹកយកលុយទៅធ្វើខ្លោងទ្វាទិញឡានជីកបានបាទអូបើចឹងឯងមិនបាច់ទេព្រោះតែអ្នកធ្វើបនស្ដាយក្រោយតែកើតឡើងមានទ្រព្យសម្បត្តិច្រើនអត់សូវបានចាយដូចជាអពតកសិទ្ធិមានទ្រព្យសម្បត្តិស្លាប់ចោលទ្រព្យចឹងបានមានអ្នកខ្លះមានម៉ូតូមានឡានមានវីឡាស្រាប់តែអាយុខ្លីស្លាប់ទៅបាត់អត់បានប្រើនឹងជួនកាលវាជាប់កម្មពៀនឹងធ្វើបនស្ដាយក្រោយចឹងដាច់ចេតនាទី3ថ្ងៃនេះអានឹងឆ្លងមួយទៀតឯឆ្លងមួយទៀតគេអនុគ្រោះអ្នកដែលមិនបានចូលយាយខ្លះគាត់ស្ដាយថាអូយអញនោះអាឡៃទៅនៅលង្ងើនពៀនីអាឡៃទៅនៅព្រៃស្វាយអាឡៃទៅនៅចំបក់រាំងភ្នំសង្គមពង្រយញោព្រីងព្រុសឯណោះខ្លះថាឯងអាឡៃនៅព្រៃខ្លាតងឡងឯណោះព្រៃថ្បាល់ព្រៃថ្បែងព្រៃថ្បែងច្រេះឯណោះមិនបានមកចូលប៉ុនគេឥឡូវគេធ្វើហើយបាត់ទៅហើយអូយគេថាធ្វើអានឹងទៅឋានសួគ៌យាយនឹងមកទៅឋានសួគ៌ចោលអញជាតិនឹងទៅអាមេរិកចោលបានប៉ុន្តែទៅឋានសួគ៌មកឲ្យទៅចោលឲ្យប្រែហើយតាំងគាត់ចាំបើឥឡូវគាត់ធ្វើរួចហើយគាត់អត់បានប្រាប់ឯងផងមិនគាត់ទៅឋានសួគ៌ចោលឯងស្ដាយអូមិនបាច់ស្ដាយឯងមកថ្ងៃហ្នឹងមកចូលថ្ងៃហ្នឹងមកឈ្មោះថាយើងបានចំណាយដែរគេអនុគ្រោះដល់អ្នកមិនបានចូលមានអ្នកខ្លះថាហេកាលពីគេរែងគេឯងកំពុងតែអត់លុយដល់តែពេលឥឡូវមានលុយគេធ្វើហើយបាទអូមិនបាច់ស្ដាយមកចូលថ្ងៃហ្នឹងមកហ្នឹងគេអនុគ្រោះឲ្យអ្នកដែលមិនបានចូលនឹងឆ្លងដែរមួយទៀតញ៉ាំងសាមគ្គីធរអើញ៉ាំងសាមគ្គីធរបើយើងក៏មកធ្វើបន់ឆ្លងហ្នឹងអាត្មាក៏មិនបានមកជួបញោមអង្គុយឲ្យញ៉ាំអញ្ចឹងដែរណាហើយញោមក៏មិនបានមកជួបអាត្មាដល់មកឆ្លងថ្ងៃហ្នឹងយើងមកជួបជុំគ្នាទាំងអ្នកក្នុងប្រទេសក្រៅប្រទេសសាសនាយើងញ៉ាំងសាមគ្គីអញ្ចឹងរុងរឿងរីកចម្រើនអត់មានណាគេកាច់បំបាក់បានទេចកឹះមួយកាច់បាក់ចកឹះមកបាច់កាច់មិនបាក់ចេះមិនទៅសៃទាញដាច់តគួញច្រើនចេះចងតម្រៃជាប់សាសនាយើងរុងរឿង
មួយទៀតឆ្លងនឹងមានន័យថាចម្លងទ្របយើងទុកទៅឯហើយយើងមិនដឹងថាស្លាប់ថ្ងៃណាទេណាញោមអញ្ចឹងហើយយើងធ្វើម៉េចបកើតកង់បកើតអាខោនក្នុងធនាគារព្រះទុកទ្របយើងបើកអាខោនញោមបើកអាខោនបើកកង់ក្នុងធនាគារព្រះទុកទ្របយើងឯហើយព្រោះស្លាប់ទៅខំមូលជាកេះខោទៅនឹងគេទៅត្រឹមតែកន្លែងគេបូជានឹងអាចារ្យព្រះឆ្កឹះយកមកឲ្យកូនចៅវិញទាំងអស់យកទៅអត់រួចចឹងហើយមានតែផ្លូវដាក់អាខោនទុកក្នុងធនាគារព្រះអត់បាត់របស់យើងឯងបើកឡើងបានរជាតិបានការច្រើនទៀតចឹងចំឡងទ្របយើងទុកឯហើយយើងស្លាប់ថ្ងៃណាកម្មੰសត្វពេវិភេជ្ជតិយៈទីទាំងហើយណបណៃតតាយៈកម្មល្អណាអាក្រក់ចាត់ចែងឲ្យយើងមកកើតបានអាកន្លែងមានបាននឹងទៀតចឹងនិយាយណាត្រូវកើតកូនអុកញ៉ាគេកំពុងធ្វើវិឡាពីទីទៅកើតកូនព្រះនោះមកហើយអ្នកណាទៅកើតកូនឯអាដាមណាទីកំពុងកសាងទីទៅកើតកន្លែងនោះដល់អាត្មាខ្វះបុណ្យបានទៅកើតកូនអុកញ៉ាគេមកកើតកូនអុកញ៉ាពុទ្ធបរិស័ទទាំងឡាយចឹងហើយកម្មិតតែងយើងឲ្យបានទ្រព្យសម្បត្តិរបស់យើងវិញចឹងទៅនឹងឆ្លងមួយទៀតអាយឆ្លងនៃធំជាងគេឆ្លងនៅលំ4កាមោខៈពវោខៈទឹកថោខៈអវិជោខៈលំកាមលំទឹកថេលំភពលំអវិជាដែលធ្វើឲ្យយើងវិលវល់ក្នុងវិលវត្តសង្សាររងទុក្ខរងលំបាកម្ដងរក់ម្ដងប្រែតម្ដងនៃរជ្ជានអសុរកាយអបាយ4នាំខ្លួនមកឲ្យកើតជាមនុស្សខ្វះខ្វិនខ្វងថ្នមក៏ពិការពិរាព្រាត់ប្រាណនិរិះចាក់ចោលបងប្អូនកូនចៅរងទុក្ខលំបាកឥឡូវយើងឆ្លងចេញពីកន្លែងទុក្ខនឹងឆ្លងដោយសទ្ធាយតរតិអោខាំងឆ្លងលំទាំង4នេះបានដោយសាសទ្ធាអបមាទេណាអនុវៀងឆ្លងវិលវត្តសង្សារមហាធំទាញងវិញកោះងវិញត្រូវនេះទៅបានដោយសេចក្តីមិនប្រមាទបញ្ញាយៈប្រិសុចតិឆ្លងសេចក្តីមិនបរិសុទ្ធឲ្យបរិសុទ្ធទៅបានដោយសារបញ្ញាជាពិសេសបញ្ញាកើតពីការស្ដាប់ធម៌វិរិយនតុកម្មជេតិចង់ឆ្លងទុកលំបាកតលយើងប្រឹងទាំងអស់គ្នាខំតស៊ូខំព្យាយាមទោះទាំងទឹកភ្នែកជ្រែកក៏ដោយចង់ក្រោយដល់កោះដល់ត្រើយសុខចម្រើនហើយបានយើងឆ្លងនេះឆ្លងដោយសទ្ធាបកុំតែមានសទ្ធាមិនមកទេចាស់ចំណាស់ប្រប៉ុណ្ណេះហើយតើអត់មានសទ្ធាទេយកអាគូយន្តទៅសំដោងក៏មិនមកដែរប៉ុន្តែដល់តែមានសទ្ធាមិនបានអាគូយន្តជីកក៏ដើរមកដែរនឹងឲ្យបនឆ្លងសំដែងប៉ុណ្ណេះស្លេះប៉ុណ្ណឹងយកបុយសុំជ្រាបសាធុអបគុណណាស់អត្តន័យនៃបនឆ្លងនឹងច្រើនអនុថែបានសំដែងរៀបរាប់មកហើយក៏ប៉ុន្តែបនយើងនេះដូចមិនតន់អស់ទៀតនៅពុទ្ធាពិសេសនៅចម្រើនប្រជញ្ញថែមពីលើនឹងទៀតអនុថែយើងគិតលមុំបញ្ចប់ឬក៏បន្តទៅទៀតប៉ុន្តែតាមបន្តិចទៀតទៅនោះញោមសញ្ញោមកថាតទៀតមិនតន់ចប់ទេបើអញ្ចឹងអនុថែពុទ្ធាពិសេសមានន័យអភិសេកមានន័យដូចបដិសោមវិសេចនីអភិបបបតសេចៈធិណោបច្ច័យព្រះថាប្រោះព្រំលើកតម្កើងតម្លើងយុះតម្លើងស័កដល់តពុទ្ធាពិសេកអភិសេកប្រពុទ្ធហើយដល់លសាមញ្ញាពិសេកគឺអភិសេកមានតាបីដានលើកដាក់លើបោះស្បុកស្រោចទឹកជានិមិត្តរូបនាំគាត់ឡើងឋានសួគ៌បានគេថាអភិសេកមេដាបេដាឯរាជាពិសេកអភិសេកស្ដេចចឹងខ្ញុំកណាឆ្លើយអភិសេកនឹងចប់ហើយសូមជ្រាបសាធុពុទ្ធាពិសេករាជាពិសេកសមញ្ញាពិសេកចុះពុទ្ធាពិសេកនឹងមានពីត្រឹមណាមកអនុថែមានពីត្រឹមគេធ្វើមកណាអង្គម្ចាស់សូមជ្រាបសាធុចុះអ្នកណាធ្វើមុនគេមនុស្សមិនដែលគោក្របីមកធ្វើទេគឺមនុស្សសូមជ្រាបអុយមនុស្សនឹងអ្នកណាមនុស្សនឹងគឺអភិសេកធ្វើមុនគេនឹងនៅក្នុងពុទ្ធសាសនាកន្លងទៅបាន500ឆ្នាំដោយនិកសែន
នាគសែនថែលោកធ្វើជាមួយនឹងក្រុងមីលិនដែលជ្រះថ្លាកសាងពុទ្ធរូបនាំបកើតខ្សែជ័យយខុសបកើតអីហ្នឹងតាំងពីសម័យនាគសែននឹងមកពុទ្ធសាសនាព្រះអង្គព្រះនិព្វានទៅបាន500ឆ្នាំសូមជ្រាបសាធុឥឡូវបច្ចុប្បន្នមួយទៀតតែអនុថែរូតរូតតែអនុទេរៈចុះចម្រើនបជនចម្រើនបជនហ្នឹងគេធ្វើយ៉ាងម៉េចអនុថែសូមវិសេចនីចម្រើនបជនហ្នឹងធ្វើម៉េចធ្វើទៅឲ្យតែអាយុបានច្រើននឹងចម្រើនបជនឲ្យសូមជ្រាបសាធុធ្វើម៉េចក៏ធ្វើទៅឲ្យតែអាយុបានច្រើនហើយធ្វើម៉េចក៏ធ្វើទៅដើម្បីឲ្យអាយុបានច្រើនចុះធ្វើម៉េចក៏ធ្វើទៅជួនកាលវាប៉ះចំមកខ្លីហ្នឹងម៉េចមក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 ធ្វើយ៉ាងម៉េចបានវិញបកកែសួរណាដល់បកកែសួរអញ្ចឹងខ្ញុំកណាននឹកឃើញកាលមកថ្ងៃមិញនឹងជាឆាន់ឯណាទេនឹងឆាន់ឯណាទេអរប្រគុណណាស់ប្រគុណម្ចាស់ហើយឆាន់ចង្ហាន់តាមផ្លូវដែរអត់ហើយមិញអត់ឆាន់តាមផ្លូវទេឆាន់តាមឡានងាប់ឆាន់តាមឡានខ្ញុំកណាមិនឆាន់តាមឡានទេឡានវាឆាន់ប្រេងបើយើងឆាន់តាមវាមិនឆាន់ប្រេងដែរមុនឆាន់តាមឡានស្រាយហើយឡានវាឆាន់ប្រេងហ្នឹងហើយយើងទៅឆាន់ប្រេងតាមវាមុនចុះមិនអីទេចាំត្រឡប់ទៅវិញបើសិននិយាយជួយឆ្លើយខ្ញុំកណាត្រូវត្រឡប់ទៅវិញឲ្យឡានជីកប្រគុណម្ចាស់ខ្ញុំកណាមានចម្ងល់មួយចង់សួរបដិជាប្រគុណតើអ្នកស្ដាប់ធម៌មានប្រមាណទឹកសុំនិមន្តឆ្លើយអ្នកស្ដាប់ធម៌ដែលឃើញមានអញ្ញាកដាមកអង្គុយរាប់មានប្រមាណផងអ្នកកៃឡាកដាគេមាន5ទឹកចុះអ្នកស្ដាប់ធម៌វិញមានប្រមាណទឹកដែរសុំប្រាប់អត់មានអ្នកណាមកអង្គុយរាប់ផងបើឆ្លើយត្រូវត្រឡប់ទៅវិញឲ្យឡានជិះអូយញាតញោមអាត្មាមានឲ្យឡានជិះឯងតាឡានឲ្យឡានជិះនឹងកាពៀតដូចជាជាដល់ឡើងហ្នឹងឯងបើជិះឡានក្រំព្រោះតាឲ្យឡានជិះកាពៀតដូចជាជាដល់ហ្នឹងឯងអញ្ចឹងមានឯងមានឲ្យឡានជិះទេអ្នកស្ដាប់ធម៌មិនមានប្រមាណតាក់ព្រះអនុថែមើលបើថាគេឡានបដាល់អានោះធ្លាប់លឺគេរាប់មាន5ទឹកទឹកទី1ទី3ទី4ទី5ហើយដល់អានេះគ្មានអ្នកណារាប់ផងទៅមិនដឹងមើលដឹងឆ្លើយថាម៉េចទេនេះហើយជាតល់ឲ្យអនុថែអរប្រគុណណាស់ប្រគិនពពោះរហូតរត់រាល់ជាតិកុំឲ្យសឹកឲ្យសោះហើយទេវតាបារមីថែអាសាដែនដីតំបន់ស្រុកលើទាំងអស់តាំងពីព្រៃភ្នៅសាមគ្គីណាសាមគ្គីប្រទីបតឹងប្រទីទឹកភូមិបឹងកត្រួយព្រៃស្វាព្រៃឈរព្រៃឈៀងក៏ព្រៀងព្រៃស្លាលវីកោប្រកាសជាទូលព្រៃភ្នៅព្រៃតពុងដងកចងភូមិវាលតបោកធំភូមិគ្រួក៏ប្រើសមកកោងទៀះដីថ្កូវរាប់ដល់ភូមិស្គាត្រៀទាំងរមៀងឲ្យទេវតាថែអាសាការពារទាំងអស់ថែអាសាប្រគុណម្ចាស់អង្គនឹងឲ្យបានបួសរររជាតិកុំឲ្យសឹកឲ្យសោះអ្នកស្ដាប់ធម៌មាន7ទឹកឬវិថាទេគ្មាននំកាពីឯងកុំតែឆែកមើលអីគេថា7ទឹកទឹកទី1 7ទឹកទឹកទី2 6ទឹកទឹកទី3 5ទឹកទឹកទី4 4ទឹក10ផឹងវាមកទឹក10ទឹកវាមកម៉ែត្រទឹកទី1 7ទឹកវាស់ពីកទេលដល់ប្រកែក7ទឹកអត់ខ្វះដល់តែទឹកទី2ទុនកនបន្តិចមកនៅ6ទឹក10ទឹកវា1ម៉ែត្រ10ផឹងវា1ទឹកដល់តែទឹកទី3ទុនខ្នងម្ដងធ្លាក់មកនៅ5ទឹក
ដល់តែទឹកទី4រួចជាកងផ្ទៀងអញ្ចឹងតិចមកបើនៅ4ទឹកដល់តែយើងយូរតិចលោកក្រោយចប់ទឹកចុងក្រោយដល់កាពេលាអានេះគេមិនដល់លើគេថាប៉ុន្តែដល់កន្លែងនេះវាអត់មានឃើញ7ទឹកទេវាមានតែឡើងចុង8ទឹកទៅវិញសំដែងតាំងពីមនុស្សនៅទៀតជាដកកមើលអីណាប្រគូវត្តមុំនឹងមួយណាគេថាក្រោមដូចតោនោះប្រភេទដូចតោមែនទេអត់មើលទៅដល់គង់ក្បែរអាត្មាអាត្មាចង់ស្អាតជាងទៀតមកថាលេងញោមញាតពុទ្ធបរិស័ទទាំងឡាយចម្រើនបច្ចុប្បន្នមានន័យថាធ្វើឲ្យអាយុវែងចង់បានអាយុវែងទី1គឺគោរពណាណាចង់បានអាយុវែងគឺគោរពពីព្រោះលោកសោតអភិវាទនៈសិលេសនិច្ចំវុធាបច្ច័យណោចត្តារោធម្មាវត្តានវិអាយុវណ្ណោសខੰងពលៈព4បកាទី1អាយុវែងទី2សេចក្តីសុខទី3កម្លាំងទី4សម្បល់កាយអញ្ចឹងទៅកើតមានដល់បុគ្គលណាដែលចេះគោរពគោរពអីគោរពរតនត្រ័យគោរពវត្តអារាមគោរពចាស់ព្រះធិជាគោរពអ្នកមានសិលគោរពអ្នកមានគុណហើយចេះបើមិនគោរពវាខ្លីយ៉ាងម៉េចវាខ្លីវាឆាប់ស្លាប់ចូលក្នុងវត្តកន្លែងគេដោះមួយគេដោះឆាត់គេបាត់គេបាត់គេគោរពឯងមកគប់ស្វាយនោះហើយជាអាចារ្យទៀតនឹងស្រួលទេវតានៅតែនឹងមិនជ្រះថ្លាជាមួយទេចំពោះពោះចឹកបាប់ដើរចូលព្រៃសត្វសាហាវដេញធ្លាក់ទឹកលោកទឹកស្លាប់ទេវតាអត់ជួយអានឹងអាយុខ្លីមកពីយើងចូលកន្លែងគោរពមិនចេះគោរពគេចូលកន្លែងព្រះកន្លែងព្រៃភ្នំក្រំថ្មគេលើកដៃសំពះថ្វាយអង្គមបួងសួងសុំសំណឹកសុខសប្បាយទៅកន្លែងណាចេះគោរពកន្លែងនោះមនុស្សនឹងអាយុវែងហើយតែអ្នកមិនចេះគោរពចូលព្រៃភ្នំក្រំថ្មគេថាជំងឺចាញ់ទឹកជំងឺចាញ់ដីជំងឺចាញ់ព្រៃជំងឺចាញ់អ្នកតាហើយបើចាញ់ទឹកចាញ់ដីទៅគេមើលជាប៉ុន្តែបើចាញ់ព្រៃចាញ់អ្នកតារៀបពេខុសស្លាប់ណាបាទអញ្ចឹងចាញ់ទឹកចាញ់ព្រៃចាញ់ចាញ់ដីចាញ់ណតាចាញ់ទេវតានៅក្នុងដាក់ទំនាយឲ្យយើងទៅមានភ័យអសន្នស្លាប់អញ្ចឹងបានគេថាឲ្យគោរពបានទេវតាថាអាសាឯងមិនគោរពគេកសាងចេតដីគេកសាងខ្លោងទ្វារកន្លែងចេតដីហ្នឹងចេតាពាំងពោចេតាបន្តិរបស់គេគោរពគេហៅតែចេតដីឯងមិនគោរពឯងឃើញតែស្ងាត់ស្ងាត់បត់ជើងទៅបត់ជើងធំនៅហ្នឹងមិនសួរឃើញខ្ជុំលេងគូយៈធៈគ្នាប្រឡាក់ណាមានទោសគេអាបាតជើងទៅពំពិសាហើយឯងទៅគូយៈធៈគ្នាទៅបត់ជើងដាក់ចិត្តដីគេទៀតអូចោតអាហ្នឹងទេវតាអត់ថែអាសាអាយុខ្លីហើយដល់តែយើងគិតមកក្នុងសម័យសង្គមវិញយ៉ាងម៉េចទៅវិញក្នុងសង្គមណែក្មួយយើយគោរពច្បាប់ចរាចរណ៍កុំជិះបជ្ះកុំជិះលឿនពេកហួសល្បឿនណាមិនបាច់គោរពច្បាប់អីទៅជិះស្រីខ្ញុំឆ្វេងនេះស្ដាប់ទៅតែខ្ញុំវាយទៅលិចវាយទៅកើតម៉ាំងប្រោកមិនអាយុខ្លីមិនគោរពអើកូនអើយកុំវាយអាក្រក់ហ្នឹងវាមិនតាន់ផ្ទុះទេកុំវាយវាលេងអញ្ចឹងវាវឹកផ្ទុះក្នុងថ្នាក់អើមិនក៏ស្ដាប់ពាក្យម៉ែពាក្យគ្រូពាក្យអីណាទេវាយលេងស្រែងខ្ញុំប៉ាំងស្ដៀងដើររើសសាច់ដាំមកកញ្ចែងមានអញ្ចឹងដែរថាហ្នឹងមិនគោរពអាយុខ្លីអញ្ចឹងធម៌ទី1គោរពធម៌ទី2ធ្វើបប្រតិបត្តិធ្វើតាមបប្រតិបត្តិតាមនៅធម៌ទី2ធ្វើឲ្យម៉េចនរណាចង់បានអាយុវែងកាន់តាមធម៌5យ៉ាងទី1សបាយៈការីធ្វើខ្លួនឲ្យសบายអាយុវែងយាយអើយញ៉ាំឲ្យបានច្រើនដងអាយុវែងគេថាសោកសบายច្រើនចម្រើនអាយុណាញោមតែឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់បិលប្រលុបឡើងយំទឹកភ្នែកពីរឿងតាហឹកឡើងយំពីរឿងកូនថ្ងៃឡើងយំពីរឿងចៅឲ្យតែយំដល់រហូតទឹកភ្នែកដល់រហូតវាយមឈូសចាំទៅមិនខុសទេអានឹងឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់ចឹងតោះសบายខ្លះប៉ុន្តែធម៌ទី2សប្បាយីមកតាំងជានិតិប្រពុតថាតលដឹងប្រមាណក្នុងការសប្បាយបានអាយុវែងទៅសប្បាយជ្រុលពេកអាយុខ្លីលឺលោកថាឲ្យសប្បាយច្រើនអាយុវែងសោកតាំងពីប្រពុតថ្ងៃត្រង់ហាមត់ជ្រុងនៅតែអះអះមនុស្សមិនអាយុខ្លីមកលើថាលោកទេសនាថាឲ្យសប្បាយអាយុវែងចេញពីនឹងទៅខ្ចីម៉ូតូចៅអាស្តុបអាយខេនអាស្តុបអាអាយខុនគេនោះកំហោះលេង
ទីនន់តាបេសស្ប៉ាម៉ូប៊ីលេតធាក់ជើងហ្គានឹងដៃប្រាំងនឹងដៃនឹងជើងឥឡូវលេខគេមកនៅដៃលេខអូតូរវីមិនគេមិនដឹងនោះអ៊ូងោងលេខងោងកាត់មើលច្បាស់ប្រោកគល់ថ្នោតមនុស្សយុគខ្លីណោសបាយអត់ភូករំដែនឬក៏ថាអឺលោកទេសនាថាសបាយអាយុវែងអញ្ចឹងទៅទៅរំជាមួយពួកលខោនណែលខោនណាំដឹងលខោននេះរំស្ដាំដងហើយទៅដាំដងតាមយើងចំណាស់ប៉ុណ្ណេះទៅហើយញូមកទៅ2 3បត់ធ្លាក់អណ្ដាតសត្វតែគេ hip hop ស្អីគេនឹងផងហើយជំនាន់យើងល្វើកដូចក្បាច់អង្គរហើយជំនាន់ឥឡូវនេះគេក្តាប់ដៃទល់គេធាក់ដីម៉ាំងធាក់ធាក់ឯតតទឹកចំនួនលេខសឹងរាល់ឆ្នាំធាក់ហើយតែយើងនៅអស់កម្លាំងហើយចាស់ហើយទៅធាក់ដីជាមួយក្មេងនឹងពីរបត់ប្រឹងធ្លាក់អណ្ដាតមិនស្រួលយល់អណ្ដាតដល់ទ្រូងនឹងណែញោមហើយទៅចង់ច្រៀងអីការ៉ាអូខេអូអីគេទៅអស់ស្បែងហើយចេញតែទឹកមាត់នឹងទៅសើមក្បាលមីក្រូឆក់លូតកញ្ចែងជេកពិបាកខ្ញុំមិនស្រួលដួលនៅនឹងពិបាកកូនចៅយកមកជាជាបាលជាមជាអាយុខ្លីអញ្ចឹងបានលោកថាឲ្យដឹងប្រមាណក្នុងការសបាយអាត្មាជឿថាចំណាស់ប៉ុណ្្នឹងវាបបួលទៅរាប់បាស់ទៅទេចាញ់ក្មេងហើយវាបបួលមកស្ដាប់ធម៌មកណាអាហ្នឹងបានថាសបាយរបស់មនុស្សចាស់សបាយនឹងសិលសបាយនឹងទៀនសបាយនឹងបនអាហារសបាយបុគ្គលសបាយធម៌សបាយបរិស័កសបាយអាវាសសបាយអញ្ចឹងមកទី3បរិណតភោជីបើស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តចាស់គេថាអីចេះបើយើងចង់ឲ្យអាយុវែងឲ្យប្រយ័ត្នចំណីអាហារត្រូវថាស្រឡាញ់ខ្លួនឲ្យស្មូនចំណីអាត្មាបកស្រាយបានប៉ុន្តែបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាត្មាមិនចេះបកស្រាយទេពីព្រោះអាត្មាវាមិនដែលមានប្តីអញ្ចឹងវាមិនដឹងដែរថាបើស្លៀកសពុតមែនគាត់អត់ប្តីទេតែមុនទៅអង្គុយរៀនជាមួយគេគេចែកជាក្រុមគេថាក្រុមអាត្មាមានស្រីដល់3នាក់វារួមមើលស្រីទៅម្នាក់ម៉េចក៏ថាដល់3រាប់ទៅរាប់មកគេរាប់ឯងស្លៀកសពុតដែរអញ្ចឹងថាចឹងបានដល់ឡើទៅចេញពីរៀននៅសកលវិទ្យាល័យញូមើលទៅប្រគុណដល់តែយើងវាត្រូវការចូលប្រគុណរកកន្លែងចូលរកឃើញគេដាក់រូបសញ្ញារូបមកខាងស្លៀកខោមកខាងស្លៀកសពុតហើយយើងមើលឯងស្លៀកខោស្លៀកសពុតឯងសពុតតើទៅអាខាងសពុតគេស្រែកពីក្នុងនោះអាយ៉ៃរត់មកសរសៃកន្លែងគេទៅនោះចេះមើលផ្លាស់អីណាមកមើលថាបើគេគូរូបសពុតអាត្មាសពុតដែរនោះទៅនោះខាងប្រុសប្រុសទៅឯនោះទៅឯនោះគេស្លៀកខោឬរូបខោឯងយកអត់ខោតែត្រូវមាត់គេទៅលហូតទេណាណាខ្ញុំមើលណាដល់ទៅពេលអញ្ចឹងទៅស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃឲ្យបើយើងចេះតែពីបាច់ដាក់លៀបខ្លាចចាញ់ចៅវាយវងជាមួយចៅទៅប៉ុនគេមើលទៅសាច់ទៅរៀងតិចបើចៅដួលអស់ដួលឲ្យបានមុនចៅបាប់បាប់ហើយអស់ថ្មីឲ្យលោកទៅតាពីបែកទៅដាក់លៀបក៏លោកចង់អាឆ្អឹងណាមួយទៅតឹងកវាប់ទៅមិនលឿនភ្នែកផ្លែដូចតែកែក្នុងរូងអាស័យបបាក់ណាញោមអើយមិនស្រួលទេជាតិពុលជាតិគីមីណាលើគុណភាពដាក់ទៅទៅជាខូចកាពះខូចពៀនខូចបតាំងអាយុខ្លីហើយអើហើយរិះពេកមានចាយវាធំដល់មានបាយអំបិលរាល់ថ្ងៃក៏គង់តែអាយុខ្លីដែរអញ្ចឹងឯងប្រយ័ត្នចំណៃបានពីតាថាយាយណានោះឃ្លានបាញ់ជំនឿឃ្លានរកខែហើយស្អាប់តែចាយយកបាញ់ជំនឿមកជូនញោមឲ្យពចៅលួចសម្លឹងមើលឃ្លានចង់ហូរទឹកមាត់បានឲ្យពចប់បានផ្លាប់ព្រាមកលេងមួយម៉ាត់ស្អាប់តែអាក្របណាមួយនោះវាមិនទៅលើគុំទៅក្រុមគុំទឹកដកកនវាមតែភ្នែកផ្អើលចៅស្រែកយ៉ៃពេញនឹងរឹកខ្នងព្រៀតញោមមើលទៅអញ្ចឹងបានថាពិបាកដែរអញ្ចឹងធរទី3ចង់ឲ្យអាយុវែងស្មួនចំណៃឯធរទី4គេហៅថាកាលចារីឲ្យជាអ្នកស្គាល់កាលស្គាល់កាលអេរិយាបថ9ដេកដើរឈរអង្គុយផ្លាស់ប្ដូរគ្នាបើញោមអង្គុយតែជាប់2ឆ្នាំមិនទាន់ឡើងម្ដងទេហ៊ានភ្នាល់អាយុខ្លីហើយហើយបើញោមដើររហូត3ឆ្នាំមិនទាន់សម្រានម្ដងទេចេតរយហើយអត់អាយុវែងទេហើយបើញោមសម្រានមិនព្រមឡើងសោះតែ2-3ខែទៅនឹងកុំដឹងគ្នាទេ
ចឹងតលអេរិយាបត់បដូរខ្លះក្បួនពេតគេថាហាត់ប្រាណហាត់ប្រាណចលនាសរីរៈវិញ្ញាណរបស់មនុស្សយើងបើយើងមិនធ្វើចលនាទេស្លាប់អញ្ចឹងតលមានចលនាបានឈាមវាដើរបានវារស់អញ្ចឹងយាយយាយមកក៏មានហាត់ប្រាណនេះយើងមើលមិនមិនលួចអលាស់ដៃអលាស់ជើងគេទៅណាព្រលឹមឡើងអីថាមានកដៅវានេះចូលទៅផ្ទះបាយអលាស់ដៃអលាស់ជើងតរាងដៃតរាងជើងប៉ិនទុកខ្លួនមកប្រយ័ត្នតលអលជើងខ្លួនបែកទៀងពហុនឹងហើយហាត់ប្រាណខ្លះទៅព្រោះអាយាបត់ដើរអីខ្លះទៅហោះដល់អធរទី5ចង់ឲ្យបានអាយុវែងព្រហ្មចារីប្រព្រឹត្តនៅព្រហ្មចរិយាធម៌កុំប្រព្រឹត្តអំពើបាបកុំឲ្យដាច់សីលច្រើនហើយថែអាសាបុណ្យកុសលរបស់យើងសពបុណ្យបញ្ចូលបន្ថែមព្រោះតែអស់អាយុស្លាប់ទៅមកវាអស់បុណ្យអញ្ចឹងយើងខំធ្វើព្រហ្មចរិយាធម៌បញ្ចូលបុណ្យបន្ថែមកុំឲ្យវាឆាប់អស់ដោយទឹកពីងវាអស់ទៅគេដាក់ទឹកថែមមកគួយអស់ភ្លើងគេបញ្ចូលថែមអាយុយើងវាអស់បុណ្យយើងបញ្ចូលបុណ្យថែមហើយដល់បញ្ចូលបុណ្យថែមចង់ឲ្យបានអាយុវែងដោយការធ្វើរបៀបមិនធ្វើបុណ្យចម្រើនបច្ចុប្បន្នប្រកបដោយធម៌3ទៀតទី1គេហៅថាអាយុវឌ្ឍនៈកិច្ចអាយុវឌ្ឍនៈកម្មត្រង់លើកមេត្តាបិតាដែលលើកបោះស្បុកស្រោចទឹកស្រោចទឹកនឹងជានិមិត្តរូបយើងលើកដាក់លើកបោះស្បុកនិមិត្តរូបនាំគាត់ឡើងឋានសួគ៌ស្រោចទឹកជូនគាត់ឲ្យគាត់បានភាពត្រជាក់ត្រជុំដោះក្អែលជូនគាត់ដោយសប៊ូក៏អូបមានន័យថាដៀងជំរះអំពើបាបផ្លិនឆ្អាបផ្លិនឆ្អេះតែគាត់ខំធ្វើអំពើបាបរស់ស៊ីមានកេងមានកັບមានលឹកខុងវាយបដកគូកំប៉ុងបតោងពលឹកភ្នែងជីងពួកគេក៏ហក់គេមិនបាត់គេមកកាក់មកចឹកម៉ាស៊ីនយកលុយមកចាំកូនអ្នកខ្លះហ៊ានលួចដោបង្រត់បង្រាស់សត្វធៀបទាំងរស់ដើម្បីយកលុយមកចាំកូនអ្នកខ្លះខ្វះខាតដើរតាមចំការគេលពឹសដៃក្តិចផ្លែឈើគេទុកផ្ញើកូនស្រួមស្រួលទៅបន់ស្រាក់ពេញមកវិញពេញអាដាលទៀតក៏សឹងតែមានគឺមិនអាណិតកូនគេចោលហើយគេប្រមូលមកមកប៉ុនមកទៀនគេជូននេះជូននំស្រួលមិនហ៊ានហូបទេបិចទុកផ្ញើកូនដើម្បីកូនម៉ែហ៊ានសពយ៉ាងស្រួលស្រួលហូបបបគេឆ្ងាញ់បច្ចេកមួយចានតាមផ្លូវក្រោយតាមចាកាចេញភ្លេចយកចានមកវិញទៅថ្ងៃនេះមិនចង់បាននេះចានមួយប៉ុន្តែវាមិនឡងថ្ងៃយូរពេកទៅខ្មាស់គេស៊ីដាច់ទៅហើយប្រោយទៅណាដើម្បីកូនម៉ែឪហ៊ានធ្វើអំពើបាបសពយ៉ាងខានទៅសិលខានទៅទៀនចឹងបានកូនចៅគេលៀងជំរះប៉ុន្តែលៀងនឹងមិនស្អាតទេគ្រាន់តែជានិមិត្តរូបបានធោះទី2ប៉ុណ្ណាអញ្ជើញគាត់ចូលមកក្នុងមហារោងហើយឲ្យគាត់បានសមាទានសិលកូនចៅក៏សុំខមាទោសជូនបាយជូនទឹកជូនសពុតខោអាវសាវស្បៃនំចំណីសុំអភ័យទោសកែងលោធ្លាប់សម្លាប់ម៉ែទៅកម្មពៀដើរទៅជើងមើលទៅឥឡូវកើតឡើងមកដើរទៅជើងមើលទៅឥឡូវឲ្យបាញ់មន់ងាប់ទីដកដើមគ្រប់ងាប់ឯដើមប្រទេសធ្វើម៉េចធ្វើម៉េចវាចឹងមកវាឯងកម្មពៀសឡប់ម៉ែហើយជួនកាលទៀតទៅនិយាយជាមួយគេគេវាយមិនធ្វើមកវាដាក់អញខ្ញុំមិនធ្វើណាមកខ្ញុំវាចឹងស្រាប់តាអញស្មានតែឌឺពីកំភ្លៀងបាទណាខ្ញុំមើលកុំឲ្យកម្មពៀជួនកាលស្ដីថាឲ្យម៉ែឪប្រើគាត់អីទៅទៅកើតជាគោក្របីតម្រៃសេះចឹងយើងសុំខមាទោសគាត់ជូនពុតខោអាវជូនបាយទឹកនំចំណីបកុលគាត់ថ្វាយព្រះគាត់ក៏មកទទួលសារណគមទទួលសិលហើយស្ដាប់ចម្រើនព្រះបរិត្តបានអាយុវែងគេហៅថាអាយុវឌ្ឍនៈកិច្ចអាយុវឌ្ឍនៈកម្មតើបានស្ដាប់ព្រះបរិត្តនឹងរួចចាក់ទុកទោសហើយហោះដល់អធរទី3អនុពទានកិច្ចអនុពទានកម្មធ្វើបន់អបស្ទប់ជាមួយអបស្ទប់អាម៉េចជួយគេគេជួយយើងឲ្យបាយគេហូបគេឲ្យបាយយើងហូបពេលគេលងទឹកយើងជួយស្រង់គេគេរស់ពេលយើងគ្រោះថ្នាក់គេជួយយើងយើងរស់ពេលគេឈឺយើងជួយព្យាបាលគេពេលយើងឈឺវិញគេជួយព្យាបាលយើងវិញយើងរស់អញ្ចឹងបានក្នុងកម្មវិធីបុណ្យមានបាយមានទឹកមាននំមានចំណីទឹកក្តៅទឹកត្រជាក់ភេសជ្ជៈបបោពវៀកហ្នឹងដើម្បីប្រគេនប្រសង់លោកឆាន់ទៅជីវិតលោករស់ជូនយាយតាហូបទៅជីវិតយាយតារស់បង្កឲ្យញោមម្ចាស់ទានប្រធានបុណ្យហ្នឹងរស់អញ្ចឹងដែរសុខាសទាតាមេធាវីសុខាំងសោតិកយតិបុគ្គលណាឲ្យសេចក្តីសុខដល់គេសេចក្តីសុខកើតមានដល់ខ្លួនយើងយើងបានសុខបានសុបាយហើយអញ្ចឹងយើងរស់រៀនបានអាយុវែងរួចសំទាំងធម៌កតញ្ញូក្នុងទីនេះផងបារមីវត្តមនី
កែវសូរកានក៏តាមថែអាសាផងទេវតាគ្រប់ទីកន្លែងក៏តាមថែអាសាផងរត់ទទួលទានមានបានទៅកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរសូមបីតាបានក៏ថ្វាយអង្គុំពីលើមកដែរអញ្ចឹងអ្នកមានធម៌កតញ្ញូផងធ្វើបុណ្យកន្លែងនេះផងបានសុខបានចម្រើនហូរហៀរទៅអាយុវែងហើយប្រគុណម្ចាស់កថាបើកឲ្យប្រគុណម្ចាស់សួរមសរីសួរហើយឆ្លើយខ្លួនព្រះអង្គផងខ្ញុំកណាសូមចប់មុនសូមជ្រាបសាធុអរប្រគុណអនុទេរៈដែលបានរៀបរាប់អត្ថាធិប្បាយកិច្ចកម្មវិធីធ្វើឲ្យបានអាយុវែងតាមបែបធ្វើបុណ្យតាមបែបបដិបត្តិតាមបែបគោរពអរប្រគុណណាស់បើអញ្ចឹងក្នុងពេលហ្នឹងពធទេសនាមិនអាចបាច់បាច់តទៅទៀតបានទេព្រោះឯងញាតញោមខ្លាចតែយូរទៅដោយអនុថៃលើកឡើងមកធ្វើមុខជូអែមជូអែមបើអញ្ចឹងកុំឲ្យជូអែមតន់ប្រម៉ែប្រមូលបុណ្យកុសលដែលកើតឡើងពីធម្មទានអមិសទាននៅក្នុងឱកាសនេះលើកឡើងឧទ្ទិសជូនចំពោះឧបាសិកាសិនយ៉ាន់ដែលបានព្រមរណកាលទៅហើយក៏ដូចជាលើកបុណ្យកុសលទាំងអស់នេះអតីតចែកផ្សាយដល់ញាតិការបបការីជនរបស់ញាតិញោមពុទ្ធបរិស័ទដែលបានសូមមរណកាលទៅហើយជាពិសេសទៅទៀតសូមលឹកបុណ្យកុសលនេះប្រគេនអតីតព្រះគ្រូចៅអធិការគ្រប់ចំណន់ទាំងអស់ដែលគង់នៅក្នុងវត្តនេះក៏ដូចជាអាចារ្យគណៈកម្មការដែលបានលះបង់បជនមាយុបូជាចំពោះទីវត្តទីអារាមនេះទាំងអម្បាលបានសូមលោកអ្នកទាំងអស់គ្នាបានទទួលចំណែកបុណ្យនេះមួយចំណែកដែរមួយយ៉ាងមួយទៀតប្រម៉ែប្រមូលបុណ្យកុសលនេះប្រគេនចំពោះបដិជាប្រគុណប្រគ្រូអនុគុណស្រុកកំជ្រៀចព្រះដៃជាប្រគុណប្រគ្រូចៅអធិការព្រះធារាតិរៈគ្រប់ប្រអងលើកបុណ្យកុសលនេះចែកជូនញាតិញោមពុទ្ធបរិស័ទដែលជាទីនិស្រាធិបតីក៏ដូចជាលោកអ្នកសប្បុរសទាំងអស់ដែលបានលះបង់ចំណាយទាំងពេលវេលាចូលរួមនៅក្នុងកម្មវិធីបុណ្យនេះក៏សូមឲ្យបានចំណាយបុណ្យនេះស្មើគ្នាម្យ៉ាងវិញទៀតអ្នកដែលបានអញ្ជើញចូលរួមជួយខ្វល់ជួយខ្វាយជួយខ្នះជួយក្រែងជួយចាត់ជួយចែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពេញចិត្តប្រឡែងផ្លែឈើពូអោដាំបាយស្លោស្លុកថែមប្រហុកថែមអំបិលថែមប៊ីចេងទាំងចាស់ទាំងក្មេងរត់តុកបំរើញូទាំងមុខទាំងក្រោយក៏ដោយចប់ក៏សូមឲ្យបានផលលានឥតងដែលកើតឡើងពីបុណ្យកុសលក្នុងពេលនេះឲ្យបានគ្រប់គ្នាបើបានបុណ្យកុសលនេះហើយសូមបុណ្យនោះជួយបើមានជំងឺតម្កាត់ជីជកេះជីជកុំទៅសៃទៅសូមបងបងកងពុករលកកៅក៏សូមអជាសះស្បើយចាប់តាំងពីពេលទៅនេះទៅដែរហើយមួយយ៉ាងទៀតបើប្រកបកិច្ចការងារជាកសិកម្មប្រតិកម្មចំនួនជួយប្រាយយ៉ាងណាក៏សូមឲ្យបានសម្រេចទៅតាមគោលបំណងផងប្រាថ្នាគ្រប់គ្នាកំបីក្លៀងក្លៀតឡើយអាយ៉ាងសង្ឃិបៃនសម្បតាការសំដែងពធទេសនារវាងអនុថែមហាថែនៅក្នុងពេលនេះក៏សន្មតនឹងបញ្ចប់ដោយសំគួរតែប៉ុណ្ណេះឯងអីវ៉ាំងត្រង់កThank you.
អង្គភាំងទ្រីបានផ្ដាច់ដល់អង្គនៅខណ្ឌភីចូលវត្តប្រសងសាឈប់វិលមកដូច្នេះសំសាត់ត្រូវងងឹតអវិជ្ជារូបមរិតដល់
ម៉ែនៅជាមួយយាយទៅហើយងាន់ជាមួយយាយទៅបាទនិយាយនៅនោះដែរអបិជាវិបត្តិខារណបាទលោកយកមកបច្ចុប្បន្នរដ្ឋបតីតាមរដ្ឋបាលសកលជារងទៅយ៉ាងយ៉ាបច្ចុប្បន្នទីបច្ចុប្បន្នតើតើតើយើងតាមរដ្ឋកលករានទៅអបឡាទីបច្ចុប្បន្នរឡាសតសាសនារោគីសកតាហបសហសាទេយេតិមេតម្លៃចំបរទេសត្រីនៅចូលតាមនៅប្រយោជន៍តាមនៅសត្រីសកលសម្រាប់ក្នុងប្រពុតទេសាសនាចូលកបៃមានរោគព្រះចៅព្រះជំនឿទាំងឡាយគ្រប់គ្នាពុទ្ធាពុទ្ធាពុទ្ធាកាសត្ថាជាគង់នានថាទេវញ្ញាមហន្តិកាបញ្ញាលោអនុមោទានទៅជារងរាងវិទោសាចក្នាងអាកាសੰដាយចតុញ្ញានទេវានយានទៀនហំទិតាបងសោអនុមោទានបុចរងវានសំតរលំទៀនមោអាកាសੰដាយចំណាទីងាវិ